ឯងសាឡាបាទអរគុណវគ្គនេះមានអីពិសេសណោះប្រិមិត្តបើយើងចង់លោកអ្នកកុំភ្លេចជួយមើលទាំងអស់គ្នាព្រោះយើងចិត្តដល់ចូលឆ្នាំមកត្រូវហ៎នឹងឯងចិត្តចូលដល់ចូលឆ្នាំឥឡូវសួរម្នាក់ម្នាក់ចូលចិត្តរំចង្វាក់អីជាងគេខ្ញុំចូលចិត្តត្រឹមត្រឹមបែបឡាំលាវបាទកាប៉ាត់គេថានិស័យមនុស្សគេមើលតាមការចូលចិត្តដឹងណាឥឡូវដល់បានចូលចិត្តចង្វាក់ឌីងកត្រឹមឡាំលាវមែនគឺមនុស្សរបៀបថានេះហើយគេស្រីអាយពួកអានឹងរំចែកចែកត្រូវអីបងអានឹងតែមនុស្សរបៀបអីគេអឺលៀងកំិចកំៅរៀមចូលចិត្តអីធ្វើអីលឿនលឿនរហ័សរហ័សចូលវិចិត្រចិត្ររំអីគេរំក្បាច់រំក្បាច់រំក្បាច់ណាអានឹងហើយហើយរំក្បាច់អានឹងគេមនុស្សអីគេអានឹងហៅថាមួយមកចាប់ទុនខ្លួនចុះស៊ីខេខ្ញុំមិនខ្ញុំចិត្ររំបងស៊ីខេចិត្រផ្លាតុកហើយក៏មិននិយាយចឹងចិត្រផ្លាតុកចុះស្អាតចុះបាត់អីខ្ញុំមិនចិត្រប្រៃគេអូមិនចេះនិយាយចឹងឯងតែជួបគ្នាប្រពន្ធចង់ប្រពន្ធដើមក្នុង Facebook ហើយណាសាឡាបាទអូតែខ្ញុំនិយាយបារម្ភខ្ញុំផ្សេងខ្ញុំសុខចិត្តធ្វើតែចង់ខ្ញុំធ្វើតែដើមបាទខ្ជិលណាមិនបាត់ចូលចិត្តចង់បាទចូលចិត្តនឹងឆាលើអាកាសចង់ឆ្ងាញ់ណាអីចង់នឹងឆ្ងាញ់ណាអាចនិយាយថាអាមកមកផ្លែតមកផ្លែតហ្នឹងចង់និយាយចង់ចង់វាអត់ពេញមកពេញមាត់តែដើមវាណាវាពេញមកមិនពេញមុខមិនពេញមាត់ទៅតែណាមួយចង់អាមកមកផ្លែតមកផ្លែតណាអត់បិទទៅអុយប្រពន្ធដើមគេមកតន់លើប្រពន្ធដើមគេមកតន់ឆ្ងាញ់សាឡាក៏ក្រិចមិនទៅតែនិយាយចឹងប្រធានតម្លៃស្រីអត់បានប្រពន្ធដើមគេមកតន់ឲ្យឆ្ងាញ់ចឹងគួរភ័យណាអត់ទេឆ្ងាញ់បាត់ឆាក់ក៏ទៀតហើយក៏ប៉ិតតែនិយាយក៏ប៉ិតតែខ្ញុំនិយាយដែរពួកយើងជឿទៅគ្នានេះស្អីហើយណាស្អីហើយណាតែខ្ញុំនិយាយក៏ប៉ិតតែយើងជាប្រពន្ធចង់ក៏ប៉ិតតែជាតិក្រោយគ្មានឡើងឡើងកាដៃឧបពន្ធដើមនៅថ្ងៃមួយអាក្រក់នៅរកតាវិធីសម្រាប់ប្រពន្ធចង់ទេហើយប្រពន្ធចង់គ្នាល្អណាស់គ្នាមានគាត់គិតថាចេះហើយចុកបងមកឯងចែករំលែកគ្នាទៅវាមិនបាច់ចាំចង់អញ្ចឹងនិយាយមែនទេណាប្រពន្ធចង់គឺចង់និយាយថាគ្នាក្នុងនាមខ្ញុំពួកខ្ញុំធ្លាប់មានបាត់ពិសោធន៍ខ្ញុំនិយាយថាប្រពន្ធដើមអឺហើយពូបធោះប្រពន្ធដែលស្អាតធោះប្រពន្ធតែមានកំណត់អាក្រក់គឺមានបាបហើយអាប្រពន្ធដើមអង្គុយអង្គុយចាក់សែកឈប់ឈប់ប្រពន្ធមានកំណត់អាឡើយខ្ញុំនិយាយពីចរិតប្រពន្ធដើមសិនប្រពន្ធដើមអង្គុយ search កន្លែងទឹកអាស៊ីតណាខ្លាំងជាងគេអង្គុយ search យកមករើជែកគ្នាប្រពន្ធចង់ទៅរើគ្រូមកអន្តើងយកប្តីគេមកវិញទៅសួរថាក្របកំភ្លើងណាដាក់មួយទៅងាប់អត់បាញ់អាកន្លែងណាពីកាសឲ្យគ្នាអាប្រពន្ធចង់គ្នាគ្មានទេលោកអើយគ្នាសុំតែសក់ទេលួចលាក់ទៅលួចលាក់ទៅមិនចង់មកតែទៅប្តីគេបើចង់សក់ហើយទៅគេមានប្តីមានប្រពន្ធណាស់ទេអីចុះបោអាបេះដូងហ្នឹងឯងណាហាមខាត់បេះដូងចាំទៅមិនហាមហើយពាក្យថាបេះដូងមកចំណុចចិត្តឯងមនុស្សអាចចុះមិនមើលប្រកលាស់គេស្អាតស្អាតអត់មានប្រពន្ធមកកណ្ដោតែគេមានឌីហ្សាញមួយអាប់ដេតគេហ្នឹងហ្នឹងវាហៅថាឌីហ្សាញចុងប្រពន្ធប្រពន្ធណៃមានប្រពន្ធណៃទៅយកប្រពន្ធដើមល្មមល្មមមកណៃប្រយ័ត្នចូលនរោណាគេអីល្អល្អទៅគេនិយាយមែនតើហើយបុលការដៃមិនបាច់ភ័យទេនោះព្រៃព្រៃលកាដៃនោះវាសឹកអស់ហើយឥឡូវនោះគូយើងគិតមើលទៅតាមចំនួនមុនគេឡើងរត់ទៅតាមប្រពន្ធតាមឡើងច្រើនពេកអត់តែតែខ្ញុំតែមិនសេចមើលឃើញលកាដៃនេះគេតាមអាប់ដេត version ណាណាថ្ងៃអញ្ចឹងវាញឹកជាងមុនហើយវាស្រួលជាងមុនដងវាពិបាកបន្ទោសណាស់តោះខ្ញុំនិយាយអញ្ចឹងប្រពន្ធចង់នៅតែកម្មតិចជាងប្រពន្ធដើមនឹងឯងប្រពន្ធដើមទោះកម្មជ្រើណាពូកំណត់មួយថ្ងៃក្តៅក្រហាយរត់តែសម្រាប់ប្រពន្ធចង់តែអាគ្នានោះគឺយើងអត់គិតថាយើងមានកំណត់អក្រក់ចាញ់ទៅដើមប្តីគេទេវាបេះដូងអានេះបើបន្ទោសវាបន្ទោសតែឥឡូវយើងចូលដល់ប្រធានបទរបស់យើងដែលយើងនិយាយថ្ងៃនេះគឺសម្ដេចតេជោហ៊ុនសែនគឺបានប្រកាសឲ្យថាចូលឆ្នាំនេះចាំហូរទាំងអស់គ្នាណាអត់ទេព្រោះនិយាយថាយើងមិនឆ្លោះចម្រងចម្រាស់គ្នារឿងចង្វាក់រងវងចង្វាក់រងវងដែលឡាវយើថាយើទៅដាក់ជាប្រសម្បត្តិអីគេចូលបញ្ជីតែមិនតែគាត់រងវងគេខុសពីរងវងយើងតែគាត់អត់បានទេឡាវគាត់គេមានរងវងរបាយឡាវថៃគេមានរងវងបែបថៃដល់ពេលចាំគាត់មានរងវងដែរដល់ពេលខ្លួនឯងវិញចូលឆ្នាំចូលទៀតនោះដល់បាត់ទៅអាចទៅគ្នាបានទេឯងឆែនៅសិតអីណារងចាំឆែនឹងប៉ុន្តែចង់និយាយថាសម្ដេចប្រកាសថាម៉េចយីសម្ដេចប្រកាសថាឆ្នាំនេះគឺនឹងយកចង្វាក់សារវ៉ាន់ជាគោលមានន័យថាចូលឆ្នាំនេះគឺយកចង្វាក់សារវ៉ាន់ជាគោលគឺឈប់ញីកែងជើងឈប់អីគឺរួមសារវ៉ាន់តោះឥឡូវយើងចាញ់រួមសារវ៉ាន់ទាំងអស់គ្នាគេគិតលូហើយថាចូលចាំសារវ៉ាន់ឥឡូវចាញ់រួមសារវ៉ាន់ចាញ់ទាំងអស់គ្នាសារវ៉ាន់ចាញ់រួមសារវ៉ាន់ពីចិត្តអូទីគេខ្ញុំកាន់តែចាំហ្នឹងនេះទៅទៅ
ណារំសាឥឡូវចាំមើលអ្នកណារំសារវាន់ស្អាតជាងគេតើខ្ញុំអ្នកញ៉ៃខ្ញុំសំឡេងវិស៊ីខេគេច្រើជាងគ្នាគេច្រើដូចគេច្រើបាទចានឹងគេច្រើជាងគ្នាណាបាទអរគុណណាប្រិមិត្តរបស់យើងលោកអ្នកដែលកំពុងតែស្ដាប់ ABC ហើយលោកអ្នកអាចចូលមើលក្នុង page អាចារ្យ A បានណាព្រោះយើងមានការ live រាល់ថ្ងៃនៅក្នុង page អាចារ្យ A តែម្ដងណាប្រិមិត្តរបស់ ABC បាទនឹងឲ្យចឹងលោកអ្នកអាចចូលមើលជួយ share បន្តបន្តគ្នាផងកុំដល់យូរទៅទីអស់កម្លាំងចិត្តធ្វើណាអ្នកមើលលេខសិតតែ99នាក់អីអូខេឥឡូវអ្នកមើលបាន27នាក់តើអីស្អីអើយខ្ញុំឆ្ងល់ណាស់អូហើយមិញលើកខោហងលើកអាវហងហីដល់ line ណាស់ណាអញ្ញាឲ្យធ្វើមុខក៏ងាប់ចាដល់មិញនេះធ្វើណាតើបងមានអីហើយខាងយើងឡើងខ្មៅចឹងស៊ីខេថ្ងៃទៅស្លេគេសម្រាប់បាត់យើងឡើងស្អាតខ្មៅអីសល់ហើយសល់ឡើងខ្លះបាទអរគុណតែក្នុងកម្មវិធីយើងសុំអង្គម៉ៅនេះមានគីគីឡូបាទអូស្អាតហើយរូបផាយផាត់ផងណាបាទងាប់ហើយហើយមានលុយ1000គាត់ហើយរូបលស្អាតដល់លុយមាន1000លុយយើងទៅពេញញ៉ាំអូទៅទឹកញ៉ាំទៀតគេថាបងលុយថោកលុយអត់ទេគេលុយគេមិនមានស្កាយវិការទេគេលុយមិនស្លាប់ថាំមើលពាក់រូបលស្អាតហើយលុយ1000គេលុយទៅចាក់លុយយើងទឹកទឹកញ៉ាំគេទៅតម្លាក់ចាំជួបពេលសម្រាប់ពេលសម្រាប់មកចាក់បងធ្វើរើខ្វះយកហ្នឹងហើយមានអវ៉ាន់មានវិចិត្រហើយសិកហើយនៅខាងគីគីឡូអាយគីឡូហើយបានគីឡូដល់2គីឡូហ្នឹងតោះអរគុណឥឡូវសុំមិនចូលអីមិនឃើញអូយឲ្យមកកាច់មេក្រូជាងលោកចាកំពុងបើកនេះណាគេនៅខាងបាក់ក្រក់ណាខ្ញុំនៅខាងមែននេះតោះអរគុណអរគុណអ្នកបឋមសិនចាអរគុណដល់អ្នកបឋមក្នុងកម្មវិធីរបស់យើងអរគុណតាដាំហេតហ្វូនចាហេតហ្វូនគឺសុផបដោលុយបដោលុយបានកាន់តែច្រើនជាងមុនឥឡូវនេះលុយ1ដុល្លារអាចបដោបានរហូតដល់ទៅ150ដុល្លារដែលមានប្រហែលជា3000នាទីឬទៅនៅអ៊ីនធឺណិត6000មេហ្គាបៃតដើម្បីភ្ជាប់សុំចុចផ្កាយ6236ផ្កាយ100ត្រង់ជ្រុះរជ្ជបញ្ជូនសម្រាប់ពលមានផានតាក់តូនតែការលេខ1777អឺមាត់ហ្វូនកាន់តែចិត្តស្និទ្ធចាគេជួយអូនណាតើមិនតើទេតាបតាន់ចាបតាន់ជាភេទជ្ជបើកំឡុងត្រូវបានប្រជាជនក្រេទទួលស្គាល់ថាស្រវឹងស្រាក៏ស្វាងងើយគេងក៏ស្វាងអកំឡុងក៏ស្វាងបតាន់ធំជាងគេខាងជាងគេស្របតាមស្តង់ដារជាងគេបតាន់ស្វាងមកលោកអ្នកដែលក៏ចង់ចែកចែកបន្តតាក់តូនលេខទូរស័ព្ទគឺ0169 90 16អរគុណបន្តទៀតតាខាង XO ចា XO ជាប្រេងរំអិលអារ៉ាប់មិនគេបងអស់ដែលផលិតទៅតាមអុយយកចេញទឹកមកចាដែលផលិតតម្រូវទៅតាមប្រភេទម៉ូតូនៅកម្ពុជាគឺ XO ក្រហមសម្រាប់ម៉ូតូចង្កេះលេខ XO K សម្រាប់ម៉ូតូថ្មី XO បៃតងសម្រាប់ម៉ូតូអូតូលេខទូរស័ព្ទតាក់តងគឺ0119959996 XO ធម្មពលនៅប្រេងឌូបៃនឹងអរគុណបន្តទៀតតាខាងអូសេឡាចាជាទឹកដែរធម្មជាតិ 100% ចាអូសេឡាជារក្សាសម្ពាធឈាមចលនាបេះដូងជំរុញតាការរីកលូតលាស់នៃឆ្អឹងកែបន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយនិងល្អសម្រាប់ការឆ្លងកដោះកោដល់ទីរួមមាន pH 8នៅក្នុងទឹកអូសេឡាទឹកដែរធម្មជាតិមានលក់នៅគ្រប់ទីផ្សារ25ខេត្តក្រុងឬក៏លោកអ្នកតាក់តងលេខទូរស័ព្ទ0159834252ចានឹង Vigo App ចា Vigo App អ្នកដែលគាត់ចង់មកលេងភូមិ ABC នៅថ្ងៃទី6 7 8ហ្នឹងកុំភ្លេចហៅ Vigo App តាមរយៈទូរស័ព្ទដៃរបស់លោកអ្នកមែនទេណាគឺហៅតាម App ចាមានការ discount 50% ចាកន្លែងណាក៏ដោយក៏ Vigo App ទៅយកលោកអ្នកបានដោយសុវត្ថិភាពតើតលេខទូរស័ព្ទបើសិនជាចង់ដឹងថាត្រូវ download របៀបម៉េចហ្នឹងគឺតើតលេខទូរស័ព្ទ095ឬ069 606 660 095ឬ069 606 660សុំតិចទៀតព្រោះថ្ងៃភូមិ ABC 6/8ហ្នឹងយើងក៏ប្រកាសហៅអ្នកដែលគាត់ចង់បានកន្លែងជួលម៉ូតូចាជួលជួលហ្នឹងឯងដាក់កន្លែងផ្ញើម៉ូតូផ្ញើឡានចាយើងអត់តន់នេះយើងមានកន្លែងស្រាប់ហើយគ្រាន់តែមកដឹងតម្លៃមកហើយមើលមកយើងតថ្លៃគ្នាតាមនឹងបានតែតងតែបងបារាទៅចាអ្នកដែលគាត់ត្រូវការ093 303 800ចា093 303 800ឬក៏លេខទូរស័ព្ទ016 388 027បាទអរគុណអរហើយមែនប្រិមខមមិនអំបញ្ញលើកសាលានិយាយថាអត់មានអ្នកមើលច្រើនណាប្រិមអ្នកបងផងឈ្មោះថាសុផនអូបងស្រីឯងឈ្មោះថាសុផន
ថាបរិយ័តដែលគាត់ប្រាប់ថាយើងត្រូវមានអីខ្លឹមនៅក្នុងកម្មវិធីទៅមានគេមើលច្រើនហ្នឹងចាំមិនខ្លឹមហងាយមិនខ្លឹមខ្លឹមរឹករឹកនេះឥឡូវនេះពួកយើងសើចប់ឆ្លាតរឹកនេះតែអត់ទេប្រិមិត្តធ្វើនិយាយលេងសោះនេះសើមកមិនថាអត់មានលើកទឹកចិត្តទេអូបូចង់និយាយថាកម្មវិធីគេផ្សេងពេលពិធីកោនិយាយចឹងដល់គេនិយាយថាម៉េចទេប្រិមិត្តថាចេះទ្រាំទៅអូនគេពិតគេមើលច្រើននេះសោះអ៊ីចឹងណាបងនេះចូលមកសង្កេតលក្ខណៈបានហ្នឹងតែគាត់ប្រិមិត្តរបស់ ABC ហ្នឹងណាបាទអត់ទេថ្ងៃហ្នឹងសោះឡាននិយាយព័ត៌មានមួយឲ្យជឿថ្នាក់ទាំងអស់គ្នានឹងចាប់អារម្មណ៍មកបងឯងរស់នៅបាទឃើញអាចនិយាយបានទាំងអស់គ្នាចាចាំមិនអត់ដឹងពួកខ្ញុំនិយាយអត់បានព្រោះរត់ដល់ខ្ញុំរើព័ត៌មានតែគេអត់ដឹងខ្ញុំយកមកនិយាយតែឯងអត់ទេតែព័ត៌មាននេះនិយាយសិតតែដឹងទាំងអស់គ្នាតាក់ទងទៅនឹងការប្រម៉ូសិនបាទឥឡូវពួកយើងសាក់ប្រម៉ូសិននេះតែតាក់ទងទៅនឹងវិស័យភាពយន្តណាតែមិនមែនថាសូឡាគឺលើកតែរឿងបបប្រទេសថៃមកនិយាយទេតែឥឡូវចង់ឲ្យ CK ឲ្យដូចជាគេគីឡូវិចិត្រអវ៉ាន់ឲ្យសិលុចរនឹកមើលថាធ្លាប់មើលរឿងអីនៅស្រុកខ្មែរហើយដែលអ្នកនិពន្ធក្នុងរឿងហ្នឹងនិពន្ធឲ្យគឺតាក់ទាញពីទីតាំងហ្នឹងហើយធ្វើឲ្យយើងហ្នឹងគឺចង់ទៅលេងទីតាំងហ្នឹងពួកក៏ប៉ិតសំខាន់ណាស់ណាអាចចង់និយាយថាការនិពន្ធសាច់រឿងនីមួយនីមួយឲ្យធ្វើឲ្យគេចាប់អារម្មណ៍កន្លែងហ្នឹងឥឡូវរត់នឹកមើលថាមានរឿងអីខ្លះព្រោះដើម្បីរឿងស្រុកខ្មែរបើយើងមានណាអ្នកមើលហ្នឹងគឺគាត់ចង់ទៅកន្លែងហ្នឹងហ្មងតែឲ្យវាភ្លុកទឹកភ្លុកដីដែរធ្វើមកឲ្យភ្លុកទឹកនេះតែចំនួនមុនមានសាច់រឿងដែលគេនិពន្ធមកតាក់ទៅទៅនឹងទីតាំងផ្សេងៗឥឡូវរត់នឹកមើលថាមានរឿងអីខ្លះគីឡូចាញ់មានហើយមានច្រើនតែគីឡូដែរមើលរឿងខ្មែរចាប់បងថតនៅណាមណ្ឌលគិរីហើយនៅមណ្ឌលគិរីរឿងកាយចិត្តស្អប់បងនៅចាក់នៅពោបាយ័នរឿងសម័យចាបើសិនជារឿងបុរាណរឿងទឹកវ៉ាំផ្ការួមថតនៅបាទមិនសិនដល់បងបើសិនជារឿងរឿងខ្មែររឿងទឹកវ៉ាំផ្ការួមមកថតនៅភ្នំសំពៅហើយល្បីហ្អីសាច់ល្បីមកអត់ល្បីទៀតបាទបាទអីទៀតបើខ្ញុំរឿងមួយទៀតតើឃើញអីគេរឿងស្តាមខ្សែសមុទ្ររៀមហ្នឹងហ៎ស្តាមខ្សែសមុទ្ររៀមអូបាទបាទសុធារានៅឆ្នេរខ្សែនោះឯងឆ្នេរសមុទ្ររៀមហ្នឹងឯងឆ្នេរសមុទ្ររៀមតែមើលរឿងបាទតែរឿងពីដើមមានចាំថាមានរឿងអីទៀតឥឡូវរឿងនគរសៃលវនគរសៃលវនឹងទីតាំងគេមកដែរណារឿងហ្នឹងក៏ថានៅភ្នំសំពៅដែរពីច្រើនរឿងបុរាណចូលគេនៅបាត់ដំបងព្រះមកថាទុំទៀវហឹងហឹងទុំទៀវហ្នឹងឯងកាប៉ិតហ្នឹងឯងរឿងទុំទៀវមួយទៀតប៉ុន្តែដោយសារតែមិននិយាយថាអីណាកាប៉ិតរឿងពីដើមដែរអ្នកនិពន្ធចំនួនមុនដែរនិពន្ធមកហើយគឺធ្វើឲ្យទីតាំងហ្នឹងគឺស្ទើរតែដាល់ហើយបងអ៊ីនធឺណិតណាតោះនេះខ្ញុំនិយាយរឿងខ្មែរយើងមួយសិនប៉ុន្តែខ្ញុំចង់និយាយចេះដោយសារតែយើងគឺអត់សូវយើងមកចេះធ្វើឬក៏យ៉ាងម៉េចណាឬក៏ខាងក្រសួងអ្នកដែលពាក់ព័ន្ធគឺគេអត់តាន់ធ្វើឬក៏យ៉ាងម៉េចរឿងដែលល្បីខ្លាំងដែលធ្វើឲ្យទីតាំងដែលនិពន្ធហើយយើងចង់ទៅលេងដូចអាលុចនិយាយចឹងមានរឿងទុំទៀវមួយទុំទៀវបាទមិញអាលុចនិយាយមែនប្រិមត្តតែប្រិមត្តគ្នាអត់ទេរឿងទុំទៀវមួយក៏ជាប្រភេទសាច់រឿងដែរប្រាប់ពីទីតាំងហើយធ្វើឲ្យយើងចង់នេះចង់ទៅទស្សនាពូរឿងទុំទៀវនេះគឺមានប្រវត្តិពីកន្លែងមានប្រវត្តិនៅខាងព្រៃវែងមួយនៅខាងត្បូងឃ្មុំមួយពូទៀវគេសែតឲ្យនៅខាងត្បូងឃ្មុំរឿងប៉ិតយើងក៏វាមិនមែនថាវាឲ្យនេះទាំងស្រុងទេរឿងនេះវាអាចបញ្ចូលលៀនអ្នកថាប្រឡំលោកខ្លះវាមិនធ្វើបាទហ្នឹងហើយតែពីដើមគឺអញ្ចឹងហ្នឹងអារឿងថានំមិនធំជាងនាលអាស្ត្រីត្រូវចូលមកលុប3ខែអានេះគឺតែមានមែនតើណាពីដើមណាហ្នឹងហើយរឿងទុំទៀវហើយហ្នឹងកាឡាប៉ៃលិនទៀតកាឡាប៉ៃលិនអូច្រើនណាស់ខ្ញុំបាយហើយកាឡាប៉ៃលិនបាទខ្ញុំនឹកឃើញថាពេលខ្ញុំមើលរឿងហ្នឹងខ្ញុំចង់ទៅលេងប៉ៃលិនឃើញអត់ចាប់ពីរឿងបុរាណរឿងចង់និយាយថាដូនតាជាភាសាទុកចានណាអឺនឹងនាងកងរៃអឺគាត់ប៉ុនថតនៅណាខ្វាន់នៅដងអូនេះប្រិមិត្តខមមិនរឿងសម័យយើងរឿងស្បែកកងឬស្បែកកងរឿងនាងកងរៃអត់ថតនៅភ្នំកងរៃហីចាហ្នឹងហើយមិនភ្នំហ្នឹងហើយតារឿងកងរៃថតនៅនាងកងរៃរឿងកាឡាប៉ៃលិនគឺប្រម៉ូទពីខាងខេត្តប៉ៃលិនរឿងការសពូនរបស់ការសពូននៅបាត់ដំបងការសពូននៅបាត់ដំបងបាទហើយរឿងអីទៀតអឺច្រើនប្រិមិត្តទុំទៀវដឹងអ្ហ៎ប្រិយវិញត្បូងខ្ញុំរឿងវត្តសាសរឿងនាងកងពុទ្ធសាសនាងកងរៃរឿងអីទៀតបាទបាទសាននាងកងរៃចុះចៅពូកេងកងហ្នឹងណា
អត់គេបញ្ជាអីទៅបញ្ជាទីតាំងបាទដល់ហើយថតក្នុងព្រៃបាទមានពូមានអីទៀតទេពេលមិត្តជួយប្រាប់ផងអានេះយើងនិយាយអំពីរឿងផ្កាសពូនផ្កាសពូនផ្កាសពូនបាត់ដបងត្រូវអត់ត្រូវត្រូវហើយនាងមច្ឆាអើផ្សោតឬរឿងផ្សោតនៅកាចេះហ៎ចាំអត់អូហ្នឹងរឿងផ្សោតនាងមច្ឆាណារឿងនាងមច្ឆាដើមហាត់ដបងដែលคล้ายទៅជាមច្ឆាហ្នឹងហើយតែចៃពីពេលដែលនាងមច្ឆាហ្នឹងត្រូវបានមនុស្សផងម្នាក់ស្រឡាញ់ព្រោះឡើងមកលេងទឹកនៅខាងខេត្តកាចេះហ្នឹងរត់ដងអីចឹងណាហ្នឹងក៏ធ្វើឲ្យមនុស្សចង់ទៅលេងខេត្តកាចេះហើយចង់ទៅមើលថាមានផ្សោតមែនអត់ហើយមួយទៀតហឹងហឹងនេះហ៎ហឹងណាកណាត់ប្រទេសខ្មែរប៉ិនេះឥឡូវខ្ញុំចង់ឲ្យយើងនឹកនឹកឃើញរឿងអីហ្នឹងហើយនិយាយរឿងហ្នឹងមើលថារឿងហ្នឹងវាទីតាំងម៉េចដែលធ្វើយើងចង់ទៅលេងខ្ញុំប្រុសខ្ញុំស្រីកំពុងចាមហ៎ស្បែកកងហ្នឹងថតនៅភ្នំកលែននៅខាងខាត់សិមៀបចាឲ្យមានរឿងរៀមគេអូនស្រីអូនចៃស្តាប់ចេកចៃស្តាប់ចេកបាទតែឥឡូវសួរអ្នកទាំងអស់គ្នាមួយមួយសិនថាធ្លាប់មើលរឿងអីដែលយើងឃើញទីតាំងហ្នឹងហើយចង់ទៅលេងហើយចង់ថតហើយចង់ check in ថាអឺឥឡូវបានមកកន្លែងថតរឿងហ្នឹងហើយអូនិយាយរឿងច្រើនប្រហែលខមមិនមកនេះភូមិនៅឆាននៅខាងខេត្តកំពង់ឆ្នាំងក៏មានហើយរឿងមុនស្នេហ៍អ្នកគ្រូប៉ែតអូនលុចអូយ៉ាភូមិនៅឆានបាទភូមិនៅឆានហ្នឹងគឺគេមានទាំងរឿងនៅក្នុងកម្មវិធីសិក្សាមានទាំងរឿងប៉ាត់ប៉ាត់ដែលគេប្រចាំងនៅតាមរយៈទូរទស្សន៍ហើយតែការចង់នឹងថាអឺភូមិនៅឆានហ្នឹងណែណានៅទីតាំងនៅកន្លែងណាហ្នឹងគឺចង់ទៅនឹងគេដាក់ភូមិដែរតែប៉ាត់តែពេលដែលមកភូមិហ្នឹងគឺជាឈ្មោះនេះរឿងមួយទៀតត្រូវអត់ទេបាទណែហ្នឹងហើយដំបូងមកហ្នឹងគឺសម័យបារាំងបារាំងគឺតែងតែយកគេហៅថាធ្វើអាណានិគមនៅលើប្រទេសខ្មែរជំនាន់ហ្នឹងគឺតម្រូវឲ្យប្រជាពលរដ្ឋនៅខាងភូមិទូយស្អីភូមិស្អីដាក់ឈ្មោះទៅភូមិដែរបាទតែនៅខាងខេត្តកំពង់ឆ្នាំងគឺតម្រូវឲ្យបងពុនច្រើនខាងមែនតើរហូតដល់មួយហ្នឹងគឺឃើញបារាំងហ្នឹងមកគឺគេសម្រុកគ្នាសម្លាប់ចោលហ្មងអញ្ចឹងមានន័យថាដោយសារតែការគៀបសង្កត់ពេកគៀបសង្កត់ខ្លាំងមិនសម្លាប់បារាំងហ្នឹងចោលយកតែឈ្មោះថាជាភូមិនៃរាជឋានភូមិតាមុនឈ្មោះភូមិក្រាំងលាវហ្នឹងឯងមិនប្រាប់ហ្នឹងឯងតោះមានរឿងទៀតទេចៃចាត់នាងគុណរីនៅខាងខេត្តប៉ៃលិនដល់គេយកប្រិមិត្តស្គាល់ច្រើនទេណាមួយការជីកដបងអីគេមិនដែរគូក្បាលបកងហ្នឹងឯងប្រមតិដល់មកថារឿងព្រះគោព្រះកែវហ៎ណាថតនៅលងវែងបាទចានេះគេខ្លាចរត់តាមឡានអូបាទដល់ព្រៃផ្លឹងណាបាទហ្នឹងឯងលើកអស់ហើយណាមានប៉ុមមានច្រើនទៀតតែប៉ុតមានច្រើនទៀតរឿងសុផាតចាអឺដល់រឿងបងតំឡែងហ៎តាណាស្លាប់ស្គាល់រឿងបងយ៉ាឡៅមីហ្នឹងហ្នឹងឯងអានឹងសុផើយើងអានហ្មងបាទបាទបើយើងកាត់ទៅរឿងអញ្ចឹងវាមានតែពីមុនហ្នឹងមួយទៀតណាយើងទៅណាគាត់ថតកន្លែងចែកដីខុនឆាងខុនផែនរឿងអីទៀតរឿងទៀតហ៎បានចូលរឿងនេះហ៎ឯងភ្នំនេះហ៎ភ្នំយើងនៅព្រៃវែងហ៎ជាខ្ញុំជាកាច់នឹងមានអត់មានតែប្រវត្តិនៃតាមេសអមានមានតែគេតែគេអាចសាច់រឿងនឹងមានទៀតតែគេអាចមានខាងថតបាទឥឡូវអស់នៅបាទនឹងឯងអញ្ចឹងគេរៀបរាប់រឿងមួយថ្ងៃនឹងនិយាយពីអីអត់ទេខ្ញុំនិយាយមួយតាក់ទងទៅនឹងការប្រម៉ូសិនពូកាពិតចង់និយាយថាការផលិតរឿងនេះគឺសំខាន់ណាស់ប្រិមិត្តរបស់យើងឲ្យបញ្ចូលទីតាំងកន្លែងណាមួយអាចនឹងធ្វើឲ្យទីតាំងកន្លែងនោះគឺជាគោលដៅទេសមួយដ៏សំខាន់បាទមែនតើណាគឺសំខាន់មែនតើហើយអញ្ចឹងបានខ្ញុំតែងតែនិយាយថាខ្ញុំតសើរនៅដូនតារបស់យើងក៏ដូចជាបុព្វបុរសយើងសម័យមុនដែលគាត់បកកែនៅនិពន្ធសាច់រឿងផ្សេងៗប៉ុន្តែដោយសារតែសម័យឥឡូវយើងអត់ទាន់ចេះយកមកប្រើបាទខ្ញុំលើកពីរឿងរបស់ប្រទេសថៃមួយប្រិមិត្តរបស់យើងតែខ្ញុំមិននិយាយលើកតែថៃទេណាដោយសារខ្ញុំនិយាយនេះគឺខ្ញុំចង់ភ្ជាប់ឲ្យខ្មែរបើយើងថាពេលណាធ្វើបានដូចគេរឿងមួយដែលកំពុងតែល្បីឥឡូវហ្នឹងកាឡាកេតហ្នឹងមែនបុព្វេនៅបុព្វេសន្តិវិមមើលឯងមានមើលណាមានមើលឯងបងជក់មានមើលឯងឥឡូវមានណាមើលខ្លះនិយាយសាច់រឿងហ្នឹងខ្លះខ្លះមើលថាម៉េចសាច់រឿងហ្នឹងគឺកាឡាកេតហ្នឹងនិយាយដំបូងចាប់ដើមដំបូងហ្នឹងគឺនៅក្នុងសម័យយុគបារាំងហើយកាឡាកេតហ្នឹងគឺដើរតួជានារីម្នាក់ដែរអាក្រក់គ្មានពីរហ្មងនេះមែនអាក្រក់ហ្នឹងមែនឆ្នាស់ហ៎មនុស្សម្នាក់នោះដូចមែនឆ្នាស់ដូចរបៀបមនុស្សអាក្រក់ហ្មងហ្នឹងហើយអ្នកបំរើវិញគឺថាគាត់វាយហើយគាត់ដល់ថ្នាក់ជក់ឲ្យអ្នកបំរើរបស់គាត់ហ្នឹងតែសម្លាប់គេអីចឹងទៅហ្នឹងហើយរហូតដល់កម្មពៀហ្នឹងធ្លាក់មកលើខ្លួនឯងហ្នឹងហើយ
ដល់ពេលថ្ងៃដែលគាត់ឲ្យគាត់ថ្ងៃដែលគាត់ឲ្យអ្នកអំរើគាត់ទៅសម្លាប់គេហ្នឹងចៃដន្យនេះវាជ្រួអាស្បៃហ្នឹងនៅក្នុងទឹកពេលដែលគាត់ឲ្យអ្នកអំរើទៅប្រឡងទឹកគេហ៎ហ្នឹងហើយស្រាប់តែគេរកស្បៃហ្នឹងបានអត់ចាំអត់ទួចាហ្នឹងហើយខាងទួប្រុសហ៎ក៏នេះទៅយកស្បៃហ្នឹងទៅធ្វើដូចមុនអាកុំអីមិនដឹងណាមកសាលាពេលហ្នឹងបានជាកាលាគេនឹងឆេះខ្លួនអីចឹងរហូតដល់ថ្នាក់ស្លាប់ស្លាប់ហ្នឹងហ្នឹងហើយស្លាប់ហើយក៏គេមិនទេគេចូលដល់កេតឯឈ្មោះកេតហ្នឹងហើយដល់ពេលនៅសម័យថ្មីនេះឈ្មោះកេតឈ្មោះកេសុរៈហ្នឹងហើយកេសុរៈចាហ្នឹងហើយហើយកេសុរៈហ្នឹងគឺជាមនុស្សម្នាក់ដែរគាត់ចង់យល់ចង់ដឹងពីប្រវត្តិសាស្ត្រណាហើយគាត់ក៏កំពុងតែពេលគាត់ណាស់រៀនហ្នឹងគឺគាត់កំពុងសិក្សាពីប្រាសាទស្រីយុសាហ្នឹងចាហើយគាត់ក៏ចូលដល់ពេលហ្នឹងដូចជាគាត់ចូលទៅមើលប្រាសាទអីហ្នឹងជាមួយមភៈគាត់ម្នាក់ផុសហ្នឹងណាជាមួយគេមើលអីគេមែនរឿនស្អីនោះរឿនឈ្មោះរឿនហ្នឹងហើយគាត់ចង់និយាយថាកេសុរៈសម័យថ្មីហ្នឹងគឺគាត់ជាអ្នកបុរាណវិទ្យាមានថាគាត់ចូលចិត្តសិក្សាផ្នែកបុរាណវិទ្យានឹងសិក្សាពីទលេងធ្នាប់ដូចជាប្រពៃណីពីដើមឯងចឹងណាចាចាហើយតែអ្នកនៅចាកេតសៈហ្នឹងគឺគាត់អត់ចេះអ្នកគាត់ណាកេសរៈហ្នឹងគាត់អត់ចេះដែងខ្លួនចេះអីទេនិយាយទៅល្អមើលហ្មងហើយដល់ពេលគាត់សិក្សាយូរទៅក៏គេហៅថាកាលាគេតសម័យមុនហ្នឹងស្លាប់ទៅក៏យកមកយកប្រលឹងគាត់អីអញ្ចឹងណាថ្ងៃក៏គាត់ទៅសម័យនោះហើយចូលមានចាប់អារម្មណ៍ថារឿងហ្នឹងថតនៅកន្លែងណាស្រីអយុធ្យាហ្នឹងហើយអយុធ្យាចាហើយចាប់អារម្មណ៍ក្នុងភាគទី3វគ្គទី3តែភាគ3 9ដឹងហើយណាថ្ងៃគេនិយាយពីរឿងស្រីអយុធ្យាពេលដែលគ្រូគាត់កំពុងបរិញ្ញាថាស្រីអយុធ្យាហ្នឹងដើមកណាលពីអីអញ្ចឹងណាហើយបន្ទាប់មកគេសរៈហ្នឹងក៏គាត់និយាយថាមកពីប្រទេសកម្ពុជាហ្នឹងហើយហ្នឹងហើយបាទគឺរឿងនេះគឺនិយាយពីប្រទេសកម្ពុជារបស់យើងច្រើនទាំងវត្តទាំងអីទាំងហូលទាំងអីដែលជាដងវាយដែលថាព្រះមហាក្សត្រខ្មែរដែលដងវាយទៅឲ្យព្រះមហាក្សត្រថៃហ្នឹងក៏នៅមានដល់សប្តាហ៍ដែរហេតុអីបានជាសឡាយករឿងនេះមកនិយាយព្រោះឥឡូវនេះគឺចង់និយាយថារឿងនេះគឺជារឿងដែរធ្វើឲ្យចង់និយាយអាចនិយាយបានថាទី1ដោយសារតែឥឡូវបើយើងនិយាយមិនថាតែខ្មែរយើងទេណាសំបីតែថៃក៏ដោយគឺចង់និយាយថាប្រព័ន្ធទូទាស់ធ្លាក់ចុះស្ទើរ30-40%ដោយសារតែពេលល្ងាចងាយឡើងគឺគេលេងតែ Facebook គេហ្នឹងហើយប៉ុន្តែដល់តែខណ្ឌតែពេលចាក់រឿងហ្នឹងហើយគឺដាស់ធ្វើឲ្យអ្នកត្រឡប់មើលទូទាស់ច្រើនជាងមុនមានថាអ្នកមើលទូទាស់ច្រើនជាងមុនហ្មងហ្នឹងគេចាប់អារម្មណ៍ច្រើនជាងមុនតែអីមួយទៀតកាន់តែពិសេសភ្ញៀវទេសចរដែរទៅលេងនៅខាងអយុធ្យាកាន់ឡើងជើងមុន10ដងអូដោយសារតែរឿងមួយរឿងហ្នឹងព្រោះអញ្ចឹងរំភើបពេលគេនិយាយមកព្រីរូមហ្នឹងស្បែកខ្ញុំក៏ខ្ញុំចង់ទៅដែរព្រោះក្នុងរឿងហ្នឹងស្រីយុទ្ធជាគឺស្អាតណាស់ហ្មងឡើងលិចពណ៌មាសហ្មងហ្នឹងឡើងលិចពណ៌មាសហ្នឹងគាត់ចង់ទៅយុទ្ធជាមានសាទឹកមានអីមានសូឡាអត់ទេពួកយើងក៏ធ្លាប់ទៅដែរអាលុចមានរូបខ្ញុំបងថ្ងៃដាក់រូបខ្ញុំមួយអត់ទេខ្ញុំដាក់រូបខ្ញុំមួយសិនតែខ្ញុំថតនៅយុទ្ធជាហ្នឹងសាលាធ្លាប់បានទៅពីរដងតែក៏យើងទៅហ្នឹងគឺយុទ្ធជាវាមិនធ្លាប់មានសាច់រឿងអីដែរវាខ្ញុំថាវាល្បីខ្លាំងប៉ុន្តែភ្ញៀវគេនៅច្រើនទេណាសូម្បីតែយើងទៅនៅអាចារ្យទេពួកនេះនេះសិតតែរូបនៅខាងយុទ្ធជាមានសាទឹកគេសាច្រើននេះក៏ទៅវាអាពើម្ដងអ្នកស្អីណានេះថតជាមួយកប3ហ្នឹងបងបាទជាកប3ហ្នឹងតែយុទ្ធជាអីកាលនោះកាលយើងធ្លាប់ទៅនៅយុទ្ធជាបានពេលដែលសាលាគាត់ទៅមើលព័ត៌មានហ្នឹងឲ្យគឺរំភើបខ្លាំងមែនទែនគឺបន្ទាប់ពីចាប់រឿងបុភេសន្តិវិធហ្នឹងឯងបុភេសន្តិនេះតឡាតណាយុទ្ធជាហ្នឹងឯងយើងទៅញ៉ាំកាទៀវទូកអីហ៎កាយើងតែជើងដំបងតែធំឯងចាំបាត់តែនោះខ្ញុំឈឺពោះបាទអូយអ្នកណាគេបាច់ហ្នឹងឯងគឺតែកន្លែងគេធំហ៎ប្រិមិត្តរបស់យើងមិនមែនតែប៉ុណ្្នឹងឯណាអញ្ចឹងគឺឥឡូវនេះគឺមានន័យថាភ្ញៀវទេសចរដែលសម្រុកទៅលេងខាងអយុធ្យាគឺការឡើងជើងមុន10ដងហើយដឹងអីតែកាន់តែពិសេសមួយអត់ខ្ញុំជឿថាអ្នកទាំងអស់គ្នាពេលដែលស្ដាប់ហើយរំភើបហើយមិននឹកស្មានថាគេធ្វើអញ្ចឹងបានបាទគេថាអីមិនឥឡូវឲ្យទីអីអីគេធ្វើមិនគេធ្វើមិនឥឡូវប្រហែលថាបន្ទាប់ពីមើលរឿងបុភេសន្តិវិធហ្នឹងហើយតើអ្នកដែលទៅលេងមិនត្រឹមតែទៅលេងឆាតជាមួយ10ដងឯងក៏លោកមុនគឺនៅអយុធ្យាពីចិនម៉ោង6បិទតែឥឡូវឡើងដល់ម៉ោង9ម៉ោង10សំបីតែបលិសអីក៏ថ្ងោថាហត់ជាងមុនដែរឥឡូវពួកចង់និយាយថាអ្នកទៅលេងច្រើនជួយឲ្យទៅលេងមិនទៅលេងធម្មតាណាទៅលេងឡើងច្រើនខាងឥឡូវពេលដែលយើងទៅយើងចាំអីខ្លះនៅនឹងគេរៀបចំយ៉ាងម៉េចអីគេខ្លះប្រហែលជាអ្នកលេងក៏ពាក់អាវបារ៉ាន់ដែរដឹងហ៎អូយមិនបើបោលោកគ្រូឥឡូវបាន100បាត់
ាក់ដែរគេចាំរាយឲ្យស្លៀកពាក់មកណាលក់គេស្លៀកអញ្ចឹងណូអត់មានអ្នកណាតម្រូវទេគាត់តែលក់ចៃថាអ្នកលក់នៅហ្នឹងលក់ហ្មងហើយអ្នកទៅទិញយកហ្មងណូណូមកចៅគេជន់គេស្លៀកពីផ្ទះទៅហ្មងអើយមែនគាត់ចាំអូយមានហូបផ្សេងឯងដេកទៅដល់ភូមិភូមិ ABC បើយើងឆ្នាំដំបូងបាននៅខាងវត្តព្រៃថ្លង់ឃើញអ្នកទៅលេងពាក់សិបបារាណហ្នឹងហើយឡើងដល់ភពផ្សេងហ្មងពេលចូលវត្តទៅដល់ភពផ្សេងហ្មងបាទអត់មានអ្នកណាប្រខំគឺគេស្លៀកចឹងទៅហ្មងហើយម្នាក់ម្នាក់គឺនិយាយហើយម្នាក់ម្នាក់គឺតាំងខ្លួនឯងថាជាប្រនាងការកេតហ្មងគឺថាគេលូចឹងពេលផុសចឹងគេនិយាយខ្លួនឯងថាគេការកេតអីចឹងណាអោចៅហើយដល់ប្រុសប្រុសចឹងគេថាគេភី10000នឹងឯតួឯងក្នុងរឿងនឹងចឹងទៅគឺដល់ហើយដល់ថ្នាក់សំបីតនាយករដ្ឋមន្ត្រីពេលដែលរឿងនឹងចប់ហើយគឺចង់និយាយថាគាត់មានមោទនភាពហើយយល់អត់ហើយចង់និយាយថាគេក៏សប្បាយចិត្តដែរហើយគឺឥឡូវនេះគឺគេកំពុងតែជំរុញបន្ថែមទៀតគឺជំរុញឲ្យផលិតករទាំងអស់ហ្នឹងគឺនិពន្ធរឿងអីមួយហើយព្យាយាមយកទីតាំងកន្លែងហ្នឹងមកប្រម៉ូតអ្នកណាគេអ្នកនិពន្ធហ្នឹងនេះអ្នកនិពន្ធរឿងហ្នឹងគឺសូមនិយាយតិចសិនជប់ជប់ជប់សូមដឹងឈ្មោះហ្នឹងឯងរឿងហ្នឹងគឺចាក់តាំងពីថ្ងៃទី21ហើយសាច់រឿងហ្នឹងគឺជាសាច់រឿងអាចនិយាយបានថាសាច់រឿងប្រវត្តិសាស្ត្រដែលមានអ្នកមើលច្រើនបំផុតនៅប្រទេសថៃសូម្បីតែរឿងដែលតួលេខ1របស់ថៃលេងអាមក៏អ្នកមើលអត់ដល់គាត់ដែរមិនថារឿងរបស់គាត់គឺអ្នកមើលគឺវាដាច់ហ្មងយល់លើគឺចំនួនអ្នកមើលវាខ្លាំងហ្មងទាំងនៅក្នុង YouTube ទាំងអ្នកមើលតាមទូរទស្សន៍ហ្នឹងគេស្ទង់មិនដឹងណាគេស្ទង់គេមានគេហៅ rating របស់គេបើតាម YouTube គេមិនមាន channel របស់គេត្រូវអត់ channel របស់គេហ្នឹងគឺអ្នកមើលច្រើនហើយបើតាមទូរទស្សន៍អានេះគេមានវិធីសាស្ត្រនៅក្នុងការស្ទង់គឺអ្នកមើលច្រើនណាគឺអ្នកនិពន្ធរឿងហ្នឹងគឺជប់សុំមើលតិចសិនបាទតើលេងនិយាយប្រដាប្រដាសិនណាហ្នឹងហើយព្រោះតាមមើលហ្នឹងទៅគឺកាលកេតហ្នឹងប្រហែលជាអញ្ចែអ្នកដែលគាត់ទៅលេងហើយគាត់ស្លៀកពាក់អញ្ចឹងណាព្រោះដោយសារតាអីគេកេតសរៈហ្នឹងគាត់មកនៅសម័យថ្មីតែគាត់ចូលទៅក្នុងបរិយសំតោះចូលទៅក្នុងប្រាសាទស្រីអយុធ្យាហ្នឹងហើយភ្លាមគឺគាត់បានជាផ្លាស់ប្ដូរខ្លួនឯងហ្នឹងទៅជាកាលកេតចាអញ្ចឹងហើយបានជាអ្នកមើលហ្នឹងគឺគាត់ទៅហ្នឹងគឺគាត់បំរុងថាគាត់នឹងស្លៀកទៅអញ្ចឹងហ្មងដើម្បីតាំងខ្លួនឯងជាកាលកេតហ្នឹងហ្មងបាទបាទនេះឈ្មោះអ្នកនិពន្ធឃើញគឺអ្នកនិពន្ធឈ្មោះថាអីគេរុំភេងរំភៀងបាទហ្នឹងហើយដែលរៀបរាប់ពីដំណើរផ្សងព្រេងរបស់នារីបុរាណវិទូដូចដែលលោកនិយាយអញ្ចឹងហើយតែរឿងនេះគឺគេបញ្ចូលប្រវត្តិសាស្ត្រពិតណាប្រវត្តិសាស្ត្រសម័យអយុធ្យាហ្នឹងគឺប្រវត្តិសាស្ត្រហ្នឹងគឺពិតមែនតើបើតាមបងមកហ្នឹងអ្នកមើលហើយហ្នឹងក៏ប្រាប់ថាក្នុងរឿងហ្នឹងអត់មានបិទបាំងអីទាំងអស់តាំងពីដំបូងឡើយគឺស្រីអយុធ្យាហ្នឹងជានគររបស់ខ្មែរខ្មែរសម្បូរហូលប្រមងដែលល្អល្អអីគឺមានតែក្នុងទាំងអស់គឺនិយាយពីខ្មែរសុទ្ធហ្មងហើយបន្តមកក៏ដើមកំណត់របស់ប្រទេសនិយាយថាលេខ1ពិភពលោកហ្នឹងណាគេអ្នកនិយាយគេហូលហ្នឹងគឺគេនិយាយមកថាហូលហ្នឹងហូលលេខ1ចង់និយាយថាតែវាទៅតែទិញនៅសារគេសួរថាហូលរបស់ខ្មែរលោកចឹងណាហើយចង់និយាយថាវាសល់តាំងពីសម័យហ្នឹងពូសម័យពីដើមយើងដឹងស្រាប់ហើយថាហូលអីអញ្ចឹងខ្លាយៗណាហើយចង់និយាយថាគេមានហូលពុំពេកច្រើនមិនសិតតមហាសថៃបាទសិតថាតំណៈរបស់គេហ្នឹងហើយហើយនិយាយពីរបៀបរបបនៃការរស់នៅប្រិមិត្តរបស់យើងអានេះក៏ពិតសាច់រឿងបុរាណគេនិយាយអង្តាំងពីគេហៅថាវណ្ណៈពូសម័យពីដើមបាញ់ចែកវណ្ណៈហើយណាវណ្ណៈអភិជនបាទឧទាហរណ៍ថាអញ្ចែពាក្យមួយឧទាហរណ៍ថាឥឡូវសូឡាទូបីជាសូឡាហ្នឹងប្អូន CK ក៏ដោយឧទាហរណ៍ CK អាយុ40ចុះខ្ញុំតែមកអាយុ20ឆ្នាំតែខ្ញុំជាចវាយក៏ខ្ញុំហៅ CK មីដែរហ្នឹងហៅមី CK អត់ទេនិយាយមែនណាមីកាលាកេតហ្នឹងហើយបានគេហៅគេហៅមីកាលាកេតអត់ទេគេឲ្យហៅមីហ្មងគឺអត់ឲ្យហៅបងហៅអីដល់ហៅបងគឺគេថាអេមិនគាត់អញហៅមិនគាត់ហៅបងអញ្ចឹងពួកយើងឋានៈអ្នកមានហើយហៅបងហត់ដូចនិយាយអញ្ចឹងថាអ្នកបងរើពេលដែលយើងទៅណាចាំមិនវែកវែកខាងម្ដាយខាងតួប្រុសហ៎ឬកាលាកេតហៅអ្នកបំរើពីអ្នកហ្នឹងហៅបងសួររបៀបឆ្ងល់ហើយថាកាលាកេតហ្នឹងជាធ្វើអីផ្លែកបាទហ្នឹងគឺគេឲ្យហៅមីមីដូចថាឲ្យមានការបែងចែកវណ្ណៈមានការបែងចែកអីអញ្ចឹងណាហ្នឹងឯងអញ្ចឹងខណ្ឌទាញមកវិញថាបើសិនជាខ្មែររបស់យើងផលិតរឿងមួយដែលល្អហើយពូកាពិតដូនតាជាប្រសាទទុករឿងអស់ចាស់ណាមានប្រិមត្តខមមិនឈប់យកខមមិនពីបងប៊ីននីតាមួយក៏ដាក់ថាហេមិនបាននិយាយរឿងគេទៀតហើយ
តែយើងកំពុងតែទាញបងកំពុងតែទូនបងខ្មែរហ្នឹងណាបាទចានិយាយមកស្មាមានអ្នកមើលអត់ទេព្រោះយើងនិយាយតាំងពីដំបូងហើយតាព្រោះដើម្បីខ្ញុំនិយាយថាខ្ញុំទាញដំបូងពួកយើងមើលគេមើលអាយដើម្បីយកមកអភិវឌ្ឍខ្លួនឯងបាទហ្នឹងហើយព្រោះសាច់រឿងគេនិពន្ធថាពិតគ្មានស្អីលើខ្មែរយើងទេថាគេចេះថាប្រម៉ូទទៅនឹងដូចឈៀងម៉ៃដូចឈៀងអីមិនគុំមនុស្សទៅភ្លុកទឹកភ្លុកដីបើប្រៀបធៀបជាមួយរតនមណ្ឌលគិរីរតនគិរីប្រហែលតែហៅតែគ្នាហ្នឹងគេបកកាយក្នុងការប្រម៉ូទបាទមិនគុំគេទៅច្រើនឥឡូវអយុធ្យានេះអយុធ្យាហិញកើវត្តសួរថាឥឡូវមួយណាអស្ចារ្យជាងអូក៏ក្នុងវត្តហ្នឹងគឺអង្គរវត្តធំជាងគេបងអស់ក្នុងចំណោមប្រាសាទទាំងអស់ហើយមូលហេតុដែលខ្មែរមានប្រាសាទច្រើនណាស់តាំងកាលពីដើមឡើយគឺប្រទេសកម្ពុជាគឺលាតសន្ធឹងដល់ប្រទេសចិនហ្នឹងហើយចាឥណ្ឌូចិនណាប៉ុន្តែដោយសារក្រោយមកដោយសារមានដូចខាងប្រទេសថៃប្រទេសអីចឹងទៅយើងក៏តាមហ្នឹងអញ្ចឹងទៅហើយមូលហេតុដែលខ្មែរមានប្រាសាទច្រើនមកទល់រាល់ថ្ងៃនេះគឺដូនតាខ្មែរមានលក្ខណៈពិសេសមួយដឹងអីគេអត់គឺដើម្បីឧទាហរណ៍យករបស់សម្ដេចព្រះបាទជ័យវរ្ម័នទី2ព្រះបាទជ័យវរ្ម័នទី2ព្រះបាទសូរ្យវរ្ម័នទី2បើសិនជាស្ដេចណាដែលពូកែបំផុតគឺនៅក្នុងយុគស្ដេចហ្នឹងគឺត្រូវតែមានប្រាសាទតាមខេត្តដែលបានច្រើនហើយអ្នកណាសាងប្រាសាទបានច្រើនជាងគេគឺស្ដេចហ្នឹងល្បីជាងគេហើយអស្ចារ្យជាងគេមហិទ្ធិឫទ្ធិខ្ពស់ជាងគេអញ្ចឹងមកនាំឲ្យខ្មែរបើយើងគឺងាកទៅចូលស្រុកខ្មែរបើយើងខេត្តមួយប្រាសាទមួយខេត្តនោះមួយប្រាសាទមួយទៅបែរហើយណាក៏មានកោប្រាសាទតូចមួយល្មមដែលឲ្យយើងទៅដល់គឺឃើញមានប្រាសាទហ្មងចូលនៅខេត្តណាដែលសម្បូរប្រាសាទជាងគេសៀមរាបចាតាកែវអត់ទេនិយាយតាមត្រង់កាលនោះកាពួកយើងទៅដូចសិលុចហេស៊ីខេនិយាយឥឡូវសួរថាប្រាសាទអយុធ្យាខ្ញុំនិយាយអារម្មណ៍តាមត្រង់ថាស្អាតអត់អានេះចាំងមិនចេះឆ្ងាយថាមកគេធ្វើចេញរូបហ្នឹងកើតអឺខ្ញុំឆ្ងាយមកគេចេញតែធ្វើអាវិហារប្រាសាទគេហ្នឹងចេញពណ៌មាសចេញអីកើតប្រៀបធៀបជាមួយប្រាសាទសំបូរព្រៃគុកខ្ញុំនិយាយមែនសំបូរព្រៃគុកស្អាតជាងមែនមិននិយាយមែនតើខ្ញុំមានតែសារតែហេតុអីក៏តែគេចេះតែគាត់ថាបើប្រាសាទគេអត់ស្អាតទេតែគេចេះតែរឿងសាទឹកស្អីវាមានអីប្លែកផ្លែយហ្មងសាឡាហើយអាសាទឹកគេហ្នឹងគេចេះសំដែងរឿងហ្នឹងហើយពេលយើងកំពុងញ៉ាំគេសំដែងរឿងរត់ដេញកាប់គ្នាស្រែកអលែឡូអីពេញហ្នឹងហ្នឹងសាហ្នឹងចឹងបានសូឡាសម័យទៅជិះអូថោថាឥឡូវនេះមានផលិតករខ្មែរណាមួយសិលុចបុណ្យនិពន្ធរឿងឯមួយតាក់ទៅទៅនៅអង្គរវត្តហើយស្បតល្បីដោយបុភេសន្និវាសហ្នឹងហើយអ្នកស្រាប់ហើយអ្នកទៅលេងអង្គរវត្តស្លៀកពាក់បុរាណទៅទាំងអស់ហើយញ៉ៃមែនណាហើយតាំងខ្លួនឯងថាជាពនាងឯមួយវត្ថុគីនិពន្ធក្នុងសាច់រឿងហ្នឹងណាឧទាហរណ៍ថាពនាងឯមួយទៅគេមានអាការៈខ្លាំងជាស្រីខ្មែរប៉ិតៗហើយស្បតែយើងហើយស្បតែយើងតែងខ្លួនទៅហើយខ្ញុំមិនកាត់អាវវត្ថុអាវប្រុសប្រុសស្អីទៅតាំងអឺតែជាក្បិនឲ្យចောင်းនេះអញ្ចឹងតែនិយាយចឹងភូមិ ABC ចង់ពាក់កៅអៅចឹងឡើយតែខ្ញុំនិយាយចឹងបាទឥឡូវយើងទៅរកប្រវត្តិណាកាត់កៅអៅចឹងណាឥឡូវយើងទៅរកប្រវត្តិនេះមកប្រវត្តិនៅភូមិនេះហ្នឹងហើយដូចលោកគ្រូអាចឯងនិយាយចឹងជាការប្រម៉ូទមិនណាឥឡូវយើងមិនធ្វើភូមិ ABC នៅប្រែកថ្លឹងត្រូវអត់ចូលរំលងសាប់តែ10 20ឆ្នាំទៀតទៅមិនភូមិ ABC មិនភូមិប្រែកថ្លឹងនេះមិនជាប់ទៅជាភូមិ ABC ហើយគេក៏ប្រកាសជាដឹងដូចគ្នានេះក៏ដូចជាការប្រម៉ូទមួយដែរបាទហ្នឹងហើយបាទទាំងអរគុណថានេះប្រែកមិនគាត់តែតមកប្រាប់ថាខេត្តដែលសម្បូរប្រាសាទច្រើនជាងគេមិនមែនខេត្តសៀមរាបទេតែជាប់នៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្រគឺខេត្តបាត់ដំបងដែលសម្បូរប្រាសាទច្រើនជាងគេពួកគេរាប់ទាំងប្រាសាទតូចធំនៅក្នុងហ្នឹងហ្មងណាបាត់ដំបងច្រើនគេបាត់ដំបងហ្នឹងហើយអត់ដែរតែកាត់ខាងកាត់កែវណាមកទីកាត់តកែវវិញអត់ខ្ញុំលើចាក់កែវតែតកែវក៏ច្រើនណាស់ណាច្រើនច្រើនណាស់តកែវចាឥឡូវរ៉េតទីងដែលចេញមកគឺបាត់តបបាត់តបចាឥឡូវលោកអត់ចាំណាចាំយើងសម្រាប់សិនចាំថ្ងៃចាអរគុណចាយើងសូមសម្រាប់មកផ្លែសិនជួបការជួបបន្តទៀតព្រមមិនស្ដាប់ ABC អំពុំមីងណានៅខេត្តមួយមួយចង់អួតពីប្រាសាទរបស់ខ្លួនឯងចាតកតមកយើងនឹងប្រកាសជូនទៅកាន់អំពុំមីងទាំងអស់ហើយយើងនឹងប្រម៉ូទឲ្យភ្ញៀវទៅចូលគាត់ទៅលេងកំសាន្តចានៅខេត្តបាត់ព្រមមិនស្ដាប់ ABC របស់យើងទាំងអស់គ្នានឹងឯងដែលឮណានៅកន្លែងណាក៏ដោយក៏តកតមកយើងបានដែរតែឥឡូវយើងសូមសម្រាប់សិនហើយកុំភ្លេចទេមកកាន់លេខទូរស័ព្ទ010កូត012ឬ07732310 087723 23 23និង23សូមកាន់នេះបន្តចា
អីពីកម្ពុជាអេតាវ៉ាន់នេះខ្ញុំក៏តាវ៉ាន់ពីកម្ពុជាម្ដង5 5 FM ពីខាងមកស្រីក៏តែតមកហេកាកាដឹកគណៈចនាចរនៅខាងសាប្រៃតតឹងខាងខេត្តកំពង់ចាមគណៈចនាចរម៉ូតូបុកម៉ូតូក៏ប្រាប់ថាមានជនរងគ្រោះរងរបួសធ្ងន់ម្នាក់ជាមនុស្សស្រីអត់បានពិនភាគលម្អិតទេព្រោះបងស្រីក៏ធ្វើតនាចរឆ្លងកាត់ដែរសូមខាងដំណែនៅខាងវត្តមេលពូសមត្ថកិច្ចទៅទីតាំងជាបន្ទាន់ផងប្រចាំម្ដងទៀតនៅខាងសាប្រៃតតឹងទឹកដីខាងខេត្តកំពង់ចាមគណៈចនាចរម៉ូតូអរគុណតាចាយពីកម្ពុជា105 25 FM ពីបងណានគាត់រៀបការកាន់នៃគ្រោះថ្នាក់ចរាចរណ៍នៅផ្សារបកកៅខាងរតនគិរីបងលួយក៏ថាឡាននឹងប៉ះឡានគ្នាហើយឥឡូវរបួសធ្ងន់ធ្ងរជាមនុស្សប្រុសហើយឡាននឹងពេលដែលគ្រោះថ្នាក់គឺចេញមកសិនតែឈើហ្មងចាហើយឥឡូវក៏សូមឲ្យលោកពូសមត្ថកិច្ចចុះទៅលឿនចាណាងៃអរគុណចាសម្រាប់ការតាក់តងមកកាន់វិស័យអន្តរជាតិពិសេស 107.5 យើងតាក់តងទៅកាន់សមត្ថកិច្ចជូនមានអីបន្ថែមយើងនឹងជួយទៅកាន់លោកអ្នកបន្តនៅពេលក្រោយទៀតចាហើយនឹងសូមអរគុណតាអូនឈ្មោះផាត់សីហានេះចាគាត់ថាគាត់គិតថាស្មានខេត្តតកែវដែរដែលសវោប្រសាទច្រើនជាងគេចាលុចអត់ទេលុចមានអារម្មណ៍ចឹងដែរណោះចឹងបើសិនជាអ៊ំពូមីងដែលគាត់ត្រូវការចូលរួមអីតាក់តងមកវគ្គក្រោយទៀតហើយនឹងអរគុណអ្នកដែលបឋមក្នុងកម្មវិធីរបស់យើងមាត់ហ្វូនសម្រាប់បដូរលុយចាប់បដូរលុយបានកាន់តែច្រើនជាងមុនឥឡូវនេះលុយ1ដុល្លារបដូរបានរហូតដល់ទៅ150ដុល្លារដែលមានប្រហែលជា3000នាទីឬទៅនៅអ៊ីនធឺណិត6000មេហ្គាបៃតដើម្បីបដូរលុយសូមចុចផ្កាយ236ផ្កាយត្រង់ជ្រុះដូចជាបញ្ជូនចាំចាំប៉ះមានមាន58ល្អនៅក្នុងការចុះតរកោសម្រាប់ទិរុដកទិញគ្រប់ដាប់សាទូទៅទូទាំងប្រទេសកម្ពុជាតើតង់ចែកចែកបន្តលេខទូរស័ព្ទ0598242502អរគុណទៅកាន់វីកូតាក់ស៊ីវីកូតាក់ស៊ីបានប្រែនៅបច្ចេកវិទ្យាថ្មីដែលមិនចាំបាច់ដើរតរតាក់ស៊ីខាងក្រៅលោកអ្នកគ្រាន់តែដោនឡូតអេវីកូតាក់ស៊ីហើយប្រាប់ពីទីតាំងដែលលោកអ្នកចង់ទៅនៅខាងវីកូតាក់ស៊ីនឹងទៅទទួលលោកអ្នកដល់ទីកន្លែងនឹងជួយលោកអ្នកទៅដល់កន្លែងដែលលោកអ្នកប្រាថ្នាប្រកបដោយសុវត្ថិភាពតើតមកបាន095ឬក៏តាមរយៈ Vigo App នឹងទទួលបានការបញ្ចុះតម្លៃ 50% ភ្លាមៗតែម្ដងបាទចា៎អរគុណបន្តទៀតតាខាងប្រេសនីកម្ពុជាចាំមានដៃគូចែកចាយបញ្ញាទូទាំង25រាជធានីខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជានិងក្រៅប្រទេសរហូតដល់ចំនួន192ប្រទេសនៅលើសកលលោកប្រេសនីកម្ពុជាទទួលបានសញ្ញាបត្រដែលទទួលស្គាល់អំពីភាពរហ័សនិងគុណភាពនៅសេវាបញ្ញាឆាប់រហ័ស EMS ដែលសហភាពប្រេសនីសកល UPU ចាប់បន្តបន្ថែមលោកអ្នកចូលរួមចូលទៅ website របស់ប្រេសនីកម្ពុជាបានចាក់ www.cambodiapost.po ឬក៏លោកអ្នកតាមតង់លេខទូរស័ព្ទ1800 2155ប្រេសនីកម្ពុជាបានដាល់គ្រប់គ្នាគ្រប់ទីកន្លែងចាក៏បន្តទៅដល់ជីលោកបាចាតែលោកអ្នកប្រឈមមុខជាមួយនឹងបញ្ហាទាំងនេះដែរឬទេអាសាភ្លេចផ្ទាំងជីក្បាលនៅពេលកាត់ច្រើនចាអសត់ជីលោកបាគឺលោកអ្នកអាចទទួលទានជាប្រចាំបានគឺមួយថ្ងៃពីរគ្រាប់ពេលព្រឹកនិងពេលល្ងាចក្នុងរយៈពេល3ខែហើយលោកអ្នកនឹងបន្តការប្រើប្រាស់មួយថ្ងៃមួយគ្រាប់ជារៀងរាល់ថ្ងៃដើម្បីជំនួយដល់សុខភាពខួរក្បាលប្រចាំថ្ងៃនិងបង្ការនៅការចុះអន់ខ្សោយខួរក្បាលនៅពេលអនាគតជីលោកបាមានលោកនឹងគ្រប់ប្រសិទ្ធស្ថានស្របច្បាប់ហើយលោកអូចាលោកអ្នកអាចតាក់តងបានលេខទូរស័ព្ទគឺ089 216 671ចា៎ចា៎នឹងអរគុណជាបន្តទៅកាន់ភិជ្ជបើកំឡុងក្រូនសានដែលប្រដៅក្រុមហ៊ុន Hetai HTB គ្រប់គ្រងដែល LG Household និង Healthcare ដែលជួយបំបត្តិនូវភាពនៃហត់និងភាពអស់កម្លាំងក្រូនសានជួយបន្សាបជាស្រវឹងបង្កើនស្មារតីនៅក្នុងការបើកបរក្រូនសានផ្សំចេញពីរូបមន្តពិសេសនៃយិនសិនកំហំលេខ1របស់ប្រទេសកូរ៉េពិសាភិជ្ជបើកំឡុងពិសាក្រូនសានលោកអ្នកអាចតាក់តងបោះដុំលោករីបន្តនៅភិជ្ជបើកំឡុងក្រូនសានបានតាមរយៈលេខ0889 955 40 98 0889 955 40 98ពិសាភិជ្ជបើកំឡុងពិសាក្រូនសានអរគុណជាបន្តទៀតគីគីឡូចាអរគុណបន្តទៅកាន់វេលាហាត់ថេនិចស្រីមានវេលាភ្លោះនិងវេលាទៅល្អប៉ុណ្ណេះល្មមទៅសិនលំហាយកាយអង្គហាក់ទឹកក្លឹបហាត់ប្រាណទីតាំងគឺស្ថិតនៅតាមបណ្ដាលេខ1នៅទៅមុខនៅវិទ្យាល័យច្បារអំពៅរាជធានីភ្នំពេញលេខទូរស័ព្ទតាក់ទង0967600077បារីហាត់ថេនិចស្រីដើម្បីតាមភាពនៃសិភមង្គលគ្រួសាររបស់លោកនេះអរគុណកាន់អិចសូអិចសូគឺជាប្រេងរ៉ាប់មុនគេបង្ហោះដែលផលិតដំណើរតាមប្រភេទម៉ូតូនៅខាងប្រទេសកម្ពុជាអិចសូពណ៌ក្រហមសម្រាប់ម៉ូតូជាកលេខអិចសូពណ៌ខៀវសម្រាប់ម៉ូតូលេខសំតោអិចសូពណ៌ខៀវសម្រាប់ម៉ូតូថ្មីអិចសូពណ៌បេតុងសម្រាប់ម៉ូតូលេខអូតូតាក់ទងលេខទូរស័ព្ទ011 995 996អិចសូថាមកប៉ុនប្រេងឌូបាញ់ចា៎អរគ
គុណបន្តទៅកម្មវិធីប៉ាចរៃភ្នំពេញចាមានការសហការជាមួយខាងវិជ្ជាមណ្ឌលជំនាញការវៀតណាមមកពីខាងមន្ទីរប៉ាចរៃហូជីមីងចាសហការជាមួយមន្ទីរប៉ាចរៃភ្នំពេញធ្វើការពិនិត្យជាបានផ្ដល់ប្រឹក្សាដល់ផ្ទាល់ទៅលើផ្នែកខាងពិគ្រោះជំងឺទូទៅផ្នែកវះកាត់ទូទៅនិងផ្នែកអមនៅវិជ្ជាសាស្ត្រផងដែរជាពិសេសមន្ទីរប៉ាចរៃភ្នំពេញមានឡានសង្គ្រោះបន្ទាន់24ម៉ោងលើ24ម៉ោងតែម្ដងចាសស្ថានគឺនៅផ្ទះលេខ1ភូមិតងៅសង្កាត់នរោត្តមខណ្ឌច្បារអំពៅរាជធានីភ្នំពេញលេខទូរស័ព្ទតាក់ទង023684101បាទចាហ្នឹងហើយព្រោះការពីម៉ោងមុនមកបោះសាលាសាលាបានលើកយករឿងបាទនៅខាងប្រទេសថៃដើម្បីទាញមកឲ្យខាងអ្នកដឹកនាំនៅខាងប្រទេសកម្ពុជារបស់យើងហ្នឹងគាត់នឹកខវិធីសាស្ត្រណាដើម្បីនិពន្ធរឿងថ្មីឲ្យតាក់ទាញកន្លែងទេសចរណាមួយឲ្យល្បីដោយរឿងបបេសន្តិវិជ្ជាដែលល្បីខ្លាំងនៅខាងប្រទេសថៃខណៈពេលនេះហើយមិនមែនតែប្រទេសថៃទេណាតែប្រទេសកម្ពុជារបស់យើងក៏ល្បីដែររហូតទាញឲ្យអ្នកដែលគាត់ទៅចូលរួមរមណីយដ្ឋានអាយុធ្យាចាគឺទាញទេសភាពទេសចរទៅច្រើនជាងមុនរហូតដល់10ដងចាហើយឥឡូវហ្នឹងស៊ីខែសុំទទួលបងប្រុសបាទកែសហាចាបងកែសហាគាត់អ្នកនិពន្ធនៅខាងផលិតកម្មហាងមាសដល់ចាឥឡូវសុំទទួលគាត់តែខ្សែសិលេងបន្តតែម្ដងចាបាទអាឡូជិះសួរបងដូអាឡូជិះសួរទាំងអស់គ្នាអូនចាបងអូនទាំងអស់គ្នាណាចាបងបាទបានមានអីចូលរួមមកសំចេញមកបងមានមតិយោបល់តិចតួចនៅពេលដែលបងបានស្ដាប់តាំងពីម៉ោងមុនតែកត់ទៅនឹងសាលាក៏បានលើកពីរឿងបុព្វេសន្តិភាពរបស់ផលិតកម្មថៃនិយាយផលិតកម្មចាក់ទៅលើ3ថៃហ្នឹងហើយដែលឥឡូវកំពុងតែល្បីល្បាញខ្លាំងហ្នឹងហើយឃើញថាឥឡូវហ្នឹងឃើញប៉ុនសត្វថាតំបន់អយុធ្យាដែលជាតំបន់ជាចៅរបស់ថៃរបស់គេហ្នឹងគេបានតែយើងចូលច្រើនតាមរឿងហ្នឹងអូនណាចាហ្នឹងហើយងាកមកស្រុកខ្មែរយើងវិញបងក៏ថាចាអត់ទៅស្រុកខ្មែរមានប្រសាទមានលំបាកជាចៅអត់ដូចខ្លួនឯងលើកឡើងតាប់យ៉ាងចឹងបកថាគេបង្កផលលំបាកដល់ផលិតកម្មតែថាអីទៅពេលដែលយើងដាក់តែងរឿងអីមួយរឿងចង់ចាត់ចែងនៅតំបន់ប្រាសាទអស់ហ្នឹងឬក៏តំបន់ប្រវត្តិសាស្ត្រណាមួយវាពិបាកមែនតើអញ្ញាធិបតេយ្យគាត់មិនជួយស្រួលដល់កិច្ចការដល់បងពួកយើងអូនណាចាតែយើងតែគាត់ការឆ្លងចន្ទងអូនមកបានទៅថតដងដល់ទៅទៅមហាវិទ្យាល័យមែនតើជឿបងគាត់ថាឡើយតំបន់ប្រាសាទទេតំបន់ប្រវត្តិសាស្ត្រអីទៅទៅទទួលច្បារនៅទីក្រុងភ្នំពេញក៏ពិបាកថតដែរបាទចាជឿបងអាហ្នឹងជឿពិបាកមួយដែរចំណុចឲ្យសតកយើងពេលខ្លះយើងចង់បង្ហាញពីសកម្មភាពរបស់ប្រទេសរបស់យើងថាយើងមានតំបន់ទេសចរប្រវត្តិសាស្ត្រយ៉ាងនេះយើងមានជូនលំអទីក្រុងឯកតាកណ្ដាលសម្ព័ន្ធដែលយើងទៅប្រកសាងហើយថ្មីថ្មីអញ្ចឹងចង់បង្ហាញទីចរអញ្ចឹងអូនចាប៉ុន្តែដល់ប្របាកពេកទៅក៏យើងអត់ចង់បង្ហាញអត់យើងអាចចិត្តនៅខាងក្នុងចង់បង្ហាញតែជាប្របាកការងារធ្វើពេកក៏បដូរទៅខាងណាខាងណីវិញអញ្ចឹងណាអូនចាបងបាទបាទហើយមួយទៀតបងលឺសូឡានិយាយថាដល់ខាងបាខៃគេកំពុងតែជំរុញទឹកចិត្តអ្នកតកឲ្យនិពន្ធរឿងណាផ្សេងទៀតតែចាក់ទៅនឹងបំផុសរបស់គេតែគឺទៅយ៉ាងម៉េចតែចង់ឲ្យទៅតំបន់ផ្សេងណាផ្សេងទៀតបងគាត់លឺចាំបងសុបាយចិត្តហ្មងអូនបងសុបាយចិត្តទៅខៃសុបាយចិត្តទៅជនថៃហ្មងហើយបងសុបាយមកវិញថាបើគិតពីខ្មែរយើងបើទលាយឱកាសក្នុងការដើរថតកន្លែងតបតាយវត្តធននឹងទឹកចរដូចជាក៏គេគឺមិនដឹងជាល្អយ៉ាងណាចាំតែការពីប្រហែលឆ្នាំមុនពួកបងបានសត MV ក្រៅគេនៅខៃដែរដល់ជើងណៃដល់អីចឹងដែរយើងតែលេងតែយើងជាតថនអញ្ចឹងណាអូនគឺអញ្ញាធរគេឬក៏សមត្ថកិច្ចគេគេអត់មានខត់អីយើងខត់ណាខត់តែគេខត់គេមានសុបាយចិត្តគេថាអញ្ចឹងហើយពួកបងចាឈឿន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 លោកគេចង់ងាប់តាមខ្លួនតាមបាក់ខត់ចង់ងាប់ចាទៅសូនហ្នឹងខត់តែប្រហែលខ្លងគេឲ្យខត់ពេញពលានអត់អីទៀតចាបងបាទតំបន់ភូមិហ្នឹងចាបងអូពលានហាធំទៀតបាទថតពលានធំចាបងចាចាំបងមានកម្រងថានឹងចាប់ផ្ដើមនិពន្ធរឿងអីដែលតាក់ទងនឹងប្រវត្តិសាស្ត្រឬក៏រមណីយដ្ឋានណាមួយនៅក្នុងពេលឆាប់ឆាប់ហ្នឹងអត់ទេបងយើងមានតើយើងមានកំណត់នឹងការបង្កើតថាចាប់ផ្ដើមនេះយើងនៅខាងហោមនេះយើងកំពុងតែផលិតពីរឿងតាជារឿងប្រភេទបុរាណសម័យបុរាណបែបប្រឌិតចាតើក្នុងសម័យលង្វែកហ្នឹងមួយហើយមួយទៀត
ខាងបងប្អូនខ្ញុំនឹងផលិតរឿងទាក់ទងនឹងសម័យបារាំងក្រោមអាណានិគមបារាំងអញ្ចឹងណាបាទបងហើយដល់អញ្ចឹងទៅខាងរឿងកូនពុកគង្កងយើងកំពុងតែផលិតហ្នឹងយើងផលិតបែបចងក្បិនចងអីបង្ហាញពីទំនៀមទម្លាប់ប្រពៃណីនឹងសម័យលង្វែកបាទចាចាខាងបងនេះសម័យបារាំងដល់អញ្ចឹងទៅវាបានបង្ហាញពីយ៉ាងដែរដែលយើងទៅថតនៅតំបន់ជាចោធំធំច្រើនដែរដូចជាក្នុងបកគោដូចជាខេត្តស្ទឹងត្រែងនិងតំបន់ប្រាសាទមួយចំនួនខេត្តក្នុងខេត្តសៀមរាបបាទយើងទៅក្នុងកូនពុកគង្កងហើយខាងរឿងបងនេះក៏បានថតទីតាំងផ្លែផ្លែច្រើនដែរក្នុងខេត្តកំពង់ឆ្នាំងខេត្តកពតខេត្តអីអញ្ចឹងណាអូនតើតើនឹងតំបន់អាគីដែលមានស្លាកស្នាមដែលយើងរចនាបោះក្រុមនានិគមបារាំងណាអូនណាចាបងចាបាទហើយយើងនឹងខិតខំកសាងបន្តថ្មីថ្មីទៀតនៅរឿងក្រោយក្រោយដែលបើសិនជាថាតែសមត្ថកិច្ចគាត់បើកសម្រួលឲ្យយើងស្រួលក្នុងការថតមិនឲ្យរកាយើងថ្ងៃច្រើនតង់ដូចតឡងហើយអញ្ចឹងវាស្រួលអូនណាចាបងបាទបាទតែប៉ុន្តែហ្នឹងវាជួយលើកស្ទួយគ្រប់ផ្នែកវិស័យតែចូលបាទយើងចាចាបាទតែយើងបើកទលេងក្នុងការថតអត់ណាចាហើយបងបាទចាអរគុណបងសហមានអីផ្ដាំផ្ញើចង់ក្រោយទៅដល់អ្នកដែលគាត់កំពុងស្ដាប់វិទ្យុ ABC និងអ្នកកំពុងមើល Live តែបងសុំចេញបាទទីចុងក្រោយសូមផ្ដាំផ្ញើដល់បងប្អូនខ្មែរទាំងអស់គ្នាសូមជួយគាំទ្រនៅវិស័យសិល្បៈទី7គឺខាងភាពយន្តហ្នឹងឲ្យមានទូការឡើងយើងគ្រប់គ្នាគ្រប់ផ្នែកខំប្រឹងទាំងអស់ទោះបីថាឥឡូវយើងប្រឹងទាំងអស់យើងយកទាំងគុណភាពយើងយកទាំងបរិមាណដើម្បីប្រកួតប្រជែងទីផ្សារសេរីដើម្បីជួយលោកក្នុងការហោចូលនៃភាពយន្តបរទេសដូចជារឿងកូរ៉េរឿងថៃចិនរឿងហ្នឹងឯងជាដើមរឿងឥណ្ឌាជាដើមហ្នឹងណាចឹងក៏មកងាកឲ្យពួកគាត់ជួយងាកមកគាំទ្រតាមដៃរបស់ផលិតករខ្មែរយើងផងដើម្បីជំរុញទឹកចិត្តពួកគាត់ឲ្យមានការខំប្រឹងប្រែងបន្តទៅទៀតហើយទាំងហ្នឹងពួកយើងហ្នឹងក៏ខំប្រឹងប្រែងអស់ពីសមត្ថភាពដែរទោះបីជាពេលខ្លះបាត់ចិត្តក្នុងការចំណាយវាវាមានកម្រិតក្នុងការចាយតែយើងនៅប្រឹងប្រែងអស់ពីលទ្ធភាពអញ្ចឹងណាណាចាបងបាទបាទហើយក៏សូមអរគុណអូនជាពិសេសដល់ឡាដែលបានលើកឡើងពីរឿងបុព្វេសន្និវាសដែលធ្វើឲ្យបងក៏ស្ដាប់ទៅបងអឺដែលអរគុណញ៉ាងហ្មងតែចាមិនតែដល់ណៃបានលើកចំណុចចំចំណុចណាស់ហ្មងមកចង់ឲ្យវិស័យសិល្បៈយើងដើរបានតឹមគេក៏បានដែរបាក់ផាគេទីព្រោះយើងក្រោយគេ20 30ឆ្នាំអស់ចាហើយបងយើងបើកឱកាសក៏ល្អដែរក៏ល្អដល់ផលិតកររបស់ខ្មែរនឹងឱកាសដល់តួសម្ដែងខ្មែរយើងអញ្ចឹងណាចាបងចាអរគុណអរគុណបងសហាចាអរគុណបងកាយសហាសម្រាប់ការជួយមៃឌីស៊ីចាបាទបងចាអូយឃើញមានអ្នក comment score បងកៅសហាច្រើនមែនតើនៅក្នុង live ចាចាអរគុណបងអរគុណច្រើនបងព្រោះចឹងយើងជួបគ្នាឱកាសក្រោយណាបងណាចាអរគុណបងបងកុំភ្លេចមកលេងភូមិ ABC ហងបងថ្ងៃ6/7/8បងថ្ងៃអូនថ្ងៃបងទៅហើយចិត្តតែអរគុណមួយទៀតដល់ ABC ដែលបានរៀបចំការប្រគល់ប្រកកញ្ញាក៏សង្គ្រាមចាចាបង ABC ដែលមានប្រគល់ប្រកកញ្ញាបងថាបងចង់ឲ្យមានរៀបចំចឹងទូហើយដល់ពេលដល់គឺខាងលោកគាត់ប្រកាសនិងខាងឯងប្រកាសប្រកកញ្ញាតាំងពីមួយខែមុនហ្នឹងបងអរថាអូបានរៀបចំដល់ពេលហើយល្អចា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 អរគុណអរគុណបងអរគុណសហការជួមយេអុយតែហេសំបីខ្ញុំអ្នកស្ដាប់ក៏រំភើបដែរមែននេះសាលាចាំមិនឯងហេដូចចាំនេះកាប៉ិតខ្ញុំទទួលស្គាល់រឿងនេះគាត់និយាយថាកាប៉ិតមានរឿងច្រើនណាដែលគេចង់ទាញពីប្រវត្តិសាស្ត្រខ្មែរនិងប្រាសាទបុរាណរបស់យើងពួកយើងនឹងស្ដាប់ហើយថាប្រទេសកម្ពុជារបស់យើងគឺសម្បូរទៅដោយប្រាសាទប្រាណច្រើនប្រាសាទបុរាណចាច្រើនចាប្រាសាទប្រាណត្រូវតប្រាណហោហោតប្រាណប្រាសាទប្រាណប្រាសាទប្រាណប្រាសាទប្រាណហោអត់ទៅស៊ីខេនិយាយមកមកចង់គាត់ឡើងវិញខំធ្វើឲ្យវាស្ដង់ដែរហ្នឹងហើយមកបង្ហាញចិត្តពិតនេះទៀតចាំកំហុសអើយតើអស់ហើយនេះចាចាំកំហុសឲ្យគ្នា JCK ទៀតចាអត់ទេចាំញ៉ាំថាបុរាណប្រាសាទបុរាណនៅប្រទេសកម្ពុជារបស់យើងគាត់គឺមានច្រើនសាលាតែទទួលស្គាល់រឿងគាត់និយាយថាអីគេធ្វើឯកសារហ្នឹងហើយហ្នឹងហើយទទួលស្គាល់សាលាសបីតែថត MV ធម្មតាមិនបាច់មិនបាច់ដល់ប្រាសាទឬក៏រមណីយដ្ឋានធំធំអីទេតាមខ្លួនណាចា MV ថ្ងៃមុននៅលើស្ពានណាថត ស្ពានហ្នឹងអត់អីទេតែក៏មុនពេលថត នៅស្ពានហ្នឹងក៏ប៉ះត្រូវថត ទៅ ស្ពានកាពេចសាលាបាទតែអាហ្នឹងចិត្តអាហ្នឹងតែ CK ទៅថត ហ្នឹងទៅជូនដំណឹងទៅអាជ្ញាធរដែរមែនអត់ដឹងអត់បានសួរបញ្ជាក់គាត់ទេតែពេល
មុនដំបូងហ្នឹងគាត់ប្រាប់ទីតាំងប្លង់ទៅថតហ្នឹងគឺថតនៅស្ពានកាពេចហើយពេលយើងថតនៅស្ពានកាពេចហ្នឹងយើងត្រូវបាំងលុយឯគេអាហ្នឹងវាត្រូវឯងព្រោះវាទីតាំងឯកជនអញ្ចឹងណាតែយើងត្រូវហត់ការហត់ឯកសារមួយពីរបីដងឲ្យហ្នឹង CK ចាចាំមិនថាណាចាំមិនថាកាពេច CK ជឿដែលត្រង់គាត់និយាយថាពេលចង់ទៅថតនៅកន្លែងប្រាសាទឬក៏នំប្រមនីឋានធំធំដើម្បីតាក់ទាញភ្ញៀវទេសចរអញ្ចឹងគឺយ៉ាប់ព្រោះត្រូវហត់ការច្រើនតាំងតំងតាបានថតណាស់ស្មើតែទៅថតហ្វ្រីដូចគេចង់ធានសម័យមើលទៅហត់ការមួយមួយដាក់អាចារ្យលុយអត់ឆៃហើយហត់ពីមួយទៅមួយអីសម័យតែរឿងបតេសក្តោយដែលគេចង់មកថតនៅស្រុកខ្មែរមិនអត់មានក៏ភាពយន្តបតេសចង់មកថតនៅប្រសាទវត្តយើងទេអញ្ចលនាចូលីមកថតដបងជាមួយនឹងខ្មែរក្រហមស្លាប់របស់ខ្ញុំអត់ទេតែមុនរឿងហ្នឹងទេគឺចនស៊ីណាអ្ហ៎មួយចនស៊ីណាអីចាំអត់ធ្លាប់ធ្លាប់នឹងនឹងនឹងហើយបន្តមកបងបានរឿងបងអាក់រឿងហ្នឹងហើយបានចេញរឿងបងស្រីអញ្ចលនាចូលីមកចាបានថតបានសម្រាប់ខ្ញុំខាងខេត្តបាត់ដំបងនេះតែក៏ចាយលើបន្តិចដែរចាក៏ប៉ុតតាមធម្មតាឧទាហរណ៍ថាបើត្រូវខាងផលិតកម្មខាងប្រទេសមកថតរឿងមកអីអញ្ចឹងក៏ប៉ុតប្រទេសកម្ពុជាយើងទទួលបានច្រើនណាទីមួយគឺអាចសັບផ្សាយអូចាចាបាទដូចគេមកអាចសັບផ្សាយពីរមណីយដ្ឋានរបស់យើងចាឬក៏ប្រាសាទបុរាណរបស់យើងតាក់ទាញភ្ញៀវទេសចរបង្ហាញទៅឲ្យពិភពលោកស្គាល់ចាហើយទី2ហ្នឹងគឺសិតគេកដោដុំចាដែលគេមកថតនៅសក់យើងស្មានគេចាយលុយឲ្យយើងហ្នឹងហើយគេចាំមកលេងឥឡូវខ្ញុំនិយាយមួយ CK ដឹងប៉ុស CNN ណា CNN ស្គាល់ CNN ឯងស្គាល់ទៅទៀតបាទ spot ដឹងម៉ាណេទីរាប់ម៉ឺនដុល្លារហើយជនទីសើរឿង Hollywood គេយកមកថតឲ្យយើង free free សោះហ្នឹងចាសំខាន់គឺបានប្រមូលប្រទេសយើងហ្មងគេមានចាយលុយឲ្យគេមកថតទេគេយកតែឲ្យយើងហើយគេប្រមូលឲ្យយើងទៀតចាសំខាន់ទៅពេលចូលមកហើយគឺពិបាកចាទៅត្រូវសិតរត់ឆ្វេងឆ្នាំជាងឯងចាស់រឿងហ្នឹងគឺមកយូរហើយមិនតែតែមានទេតែដឹងថាមិនបានហាហ្នឹងបើសិនជាយើងស្រួលកន្លែងហ្នឹងតិចជឿថាប្រទេសកម្ពុជារបស់យើងគឺកាន់តារីកមុខរីកមាត់ខ្ញុំមិនបានកន្លែងនេះវាតិចតឹងម៉េចមិនអីមែនដល់ពេលអញ្ចឹងណាសម្ដេចចាអត់ទេនិយាយថងណាដល់ពេលអញ្ចឹងខ្ញុំមិនដឹងសម្ដេចនាយរដ្ឋមន្ត្រីរបស់យើងចាគាត់ខំផ្សាយប្រទេសរបស់យើងចាគាត់ខំណាគាត់ដើរគ្រប់ប្រទេសហើយឥឡូវហ្នឹងបើនិយាយពីក្នុងស្រុកខ្មែរគាត់ដើរគ្មានចន្លោះទេឥឡូវចាសបីបងបងកម្មកកម្មការនេះហ្នឹងក៏គាត់ចុះណាស់ទៅគ្រប់ថ្ងៃគ្រប់ថ្ងៃដែរហើយគាត់ទៅស្រុកក្រៅមែនគាត់អត់ប្រមូលពីស្រុកខ្មែររបស់យើងទេណាគាត់ប្រមូលមែនតើណាហើយគាត់ទៅសុំលុយគេដើម្បីមកធ្វើផ្លូវធ្វើសាលារៀនចាធ្វើស្ពានវត្តរៀនដូចមានផ្លូវ one way មួយទៅប្រទេសនោះទៀតហ៎ឥឡូវនេះផ្លូវជាលេខ5ពីកណាត់បាត់កំពង់ឆ្នាំងទៅបាត់ដំបងនេះបាទទីមានបាត់ដំបងទៅទីមានចៃចាហ្នឹងឯងកំពង់តែធ្វើកំពង់មកជួចជុលទៀតចានិយាយទៅសម្ដេចគាត់ខំណាចាឥឡូវចាំសម្ដេចអញ្ជើញចុះទៅជួបបងបងកម្មកកម្មការនីរងចាក់នៅប្រែកទីនិយាយទៅបែបវេលាហ្នឹងឯងផ្ទាល់មកផឹកហ្នឹងផ្ទាល់តែម្ដងនៅតំបន់ប្រែកទីអញ្ចឹងថាសឹងតែអត់មានពេលសម្រាប់ខ្លួនឯងបើយើងមើលទៅទៅគាត់ផ្ទាល់ពេលខ្លះក៏ទៅបរទេសពេលទៅបរទេសប្រទេសមួយណាមួយគឺត្រូវតែមកវិញមានអីសម្រាប់ខ្មែររហូតមកទៅបាទចាហ្នឹងហើយអញ្ចឹងយើងសំពោទៅខាងណាវិញដើម្បីឲ្យផលិតកម្មខ្មែររបស់យើងហ្នឹងគាត់តាមធំអត់ដែរដឹងទេចាំតែដឹងអត់ដែរដឹងថាខាងណាខាងណីតែបើថាបរទេសគេមកថតនៅខ្មែរអាហ្នឹងខ្ញុំគាត់ថាអឺគេដល់វាធ្វើការអនុញ្ញាតមែនតែគេបរទេសអត់ដឹងពីបែបបត់ប្រទេសកម្ពុជាយើងទេតែដល់តែពេលខ្មែរគ្នាឯងនិពន្ធរឿងគ្នាឯងប្រម៉ូតគ្នាឯងឯងត្រូវទៅសុំទៀតអត់ដែរដឹងថាហ្នឹងហើយដែរតែ ABC ញ៉ៃនេះមិនបានទៅផលិតរឿងទេមិនបានទៅចង់ផលិតរឿងអីតាក់តងមួយនឹងប្រវត្តិសាស្ត្រឯងព្រោះយើងអត់ចាំហ្នឹងអេវីស៊ីក៏មិនទាន់មានធនធានគ្រប់គ្រាន់សម្រាប់ធ្វើរឿងនឹងដែរតែយើងចង់សំណើចាហ្នឹងឯងជឿថាមានគេចាប់ផ្ដើមផ្សេងទៀតមានចាញ់ហ่าមែនជឿថាមែនមានតែបងកៃសិហាមួយឯងព្រោះនេះពលរឿងនៅប្រទេសកម្ពុជាបើយើងមានច្រើនណាសុំមួយអូន CK ហ្នឹងឯងពីបងឈ្មោះថាលីអរាយុនេះចាគាត់និយាយថានៅភូមិ ABC ថ្ងៃភូមិ ABC ហ្មងគាត់នឹងស្លៀកពាក់បរាណមកអូស្លៀកដែរហ្នឹងឯងនិយាយមិនតាំងឯងភូមិ ABC គឺចង់ស្លៀកអាវ
ស្លៀកពាក់របៀបបុរាណហ្មងព្រោះ Team ABC ឆ្នាំនេះអត់ដូចរាល់ឆ្នាំទេគឺខាងថ្នាក់លើគឺតម្រូវឲ្យ Team ABC ហ្នឹងគឺហោសម្លៀកបំពាក់មកពាក់ខ្លួនឯងមិនបាច់ឲ្យសមជាមួយនឹងកម្មវិធីតែសិក្ខាកថាអត់មានអីសមជាងការស្លៀកពាក់បុរាណបុរាណចាអញ្ចឹង3ថ្ងៃហ្នឹងជឿថាក្រុមការងារ ABC នឹងរៀបចំសម្លៀកពាក់បែបបុរាណម្នាក់មួយឈុតមួយឈុតឬក៏ពាក់តែ3ថ្ងៃក៏បានដែរគេចាប់ចាប់មួយឈុតទៅពាក់3ថ្ងៃមែនចាញ់ហើយប្រងពាក់របស់គេរហូតអីតែហើយនេះចាប់យើងទៅទិញហីឥឡូវយើងហៅសម័យយើងសម័យទៅគេថាតាមគ្នានេះគេចាប់ដូចស្មានទៀតតាមគេចាទីបាទចាំគេផងគ្នាត្រូវទៀតឡើយចាឈើយកសម័យយើងខ្លួនណាមានសម័យអង្គសម័យលងវែកសម័យគេទៀតអូចាំពាក់លងវែកចាំពាក់សម័យលងវែកសម័យលងវែកចាស់ណាស់ចង់ពងអូចង់ចាហើយយើងបាត់យ៉ាងចុះយកបាំងកសែងទៅចាយើងបាំងអីគេថាពេលថាហូមថាហូមហ្នឹងឯងចេញមកចាឲ្យចាំពួកយើងស្អាតស្អាតស្រែផងសម័យស្អាតគ្នាមួយទៀតចាគាត់ថាគាត់ក៏ស្លៀកបារាណដែរដល់អ្នកនិយាយថាអូនក៏ស្លៀកបារាណដែរបងរំលឹកតាមបើលេខអេចាជិះសួរបងរំលឹកតាមមកយើងតែជួបគាត់ហើយអញ្ចឹងណាតែមិនហើយជិះទៅរកអ្នកម៉ែរំលឹកលេខទឹកឯងដើម្បីគាត់ជួយរកសម្លៀកបំពាក់ណាដែលសមជាមួយនឹងពួកយើងថាសម័យលងវែកសម័យអីផ្សេងផ្សេងហុករៀងមនុស្សខុសគ្នាហុករៀងខុសគ្នាតែចាំយើងហោះហូបអីចាំយើងបាទថ្ងៃហ្នឹងគាត់ថាទៅសាទៅទិញកណាត់ដើម្បីកាច់ទុកស្លៀកថ្ងៃភូមិ ABC យេចាឲ្យសនំប៉ាអ្នកដែលគាត់កាត់ប៉ាត់ព្រោះភូមិ ABC របស់យើងហ្នឹងយើងមិនធ្វើបែបលក្ខណៈថាបុរាណទាំងអស់ហើយយើងមានលាយសម័យដែរចាយើងមិនបុរាណដូចកាលពីឆ្នាំមុនទៅណាគឺយើងធ្វើលាយសម័យប៉ុន្តែអ្នកដែលគាត់មកចូលរួមហ្នឹងគាត់អាចស្លៀកសម័យក៏បានឬក៏គាត់ស្លៀកបុរាណក៏បានដើម្បីជាភាពតាក់ទាញមួយហើយវាធ្វើឲ្យខ្លួនយើងដូចបកតោះសម័យមុនអញ្ចឹងណាចាហើយដំណាក់ថ្ងៃបងរំដួលលេខទឹកគាត់ថាចែកចាជំរាបសួរចាណាត់ចាលោកអ្នកម៉ែដូចគ្នាចាយើងនឹងជួបគ្នាឆាប់ឆាប់ចាពួកបងរំដួលលេខទឹកគាត់មានអីពិសេសសម្រាប់ភូមិ ABC ទាំង3ថ្ងៃហ្នឹងផងដែរនេះប្រិមិត្តគាត់ខមមិនថាចែកឲ្យដេស្លឹកថ្នោតស្លៀកវិញទៅស្អាតជាងចាំបានបងស្លៀកខោចាយទៅដែរតែញ៉ែបានឆើសម័យហ្នឹងស្អីហេតែខមមិនហ្នឹងហ្នឹងបានចាគាត់ថាគាត់ខោចាយទៅដែរអ្នកសុំសុំមួយសិនសុំពីខាងចែកាកាចែក៏ដាក់ថាសួស្ដីក្រុមការងារ ABC ខ្ញុំសុំសួរតែក្រុមការងារ ABC ធ្លាប់មើលរឿងដែនស្នេហ៍ជ្រួសសុភមិត្តអត់បងបងធ្លាប់មើលរឿងនោះគឺប្រម៉ូតពីខេត្តស្ទឹងត្រែងអូបាទតែជ្រួសសុភមិត្តមែនសុភមិត្តតែជ្រួសសុភមិត្តដល់ខ្ញុំឡើងចង់ដឹងថាឡើងថាចែអាជ្រួសនឹងនៅខេត្តណាតើបងយកអត់ដឹងទេត្រូវអត់ប្រទេសសុភវាស្អាតខ្លាំងបងឡើងកប់ឡើងយើងគិតនឹកស្មានថានៅប្រទេសគេចានឹងគឺនៅជាប់ជាដែនណាហ្នឹងខ្ញុំសុំដែរតែជ្រួសសុភមិត្តគឺរឿងនឹងហើយនឹងរឿងមួយទៀតតែទៅមុនគេអូនដឹងហើយអញ្ចឹងទៅមុនគេហើយខ្ញុំអ្នកទៅមុនគេខ្ញុំនិយាយចំណងខ្ញុំដឹងដែរតាហើយតើមកបានមកសាលាក៏តែសំខាន់មួយទៀតលឿនមួយទៀតក៏ទៅសាទៅដល់ប៉ុបបយ័នដែរគឺរឿងនិយាយពីតាហ៊ានហ្នឹងស្វិការចំនួនការចំនួនពេលហ្នឹងគឺចំនួនខ្មែរទៅស្រាវជាមួយនឹងថៃរឿងតាហ៊ានអីហ្នឹងក៏ចាប់ដើមចេញរឿងមួយគឺរឿងតាហ៊ានជីវិតរបស់តាហ៊ានណាដែលនិយាយថាទៅថតនៅប្រាសាទព្រះវិហារហ្មងចា៎មិននិយាយរឿងអីគេតាក់តងមួយខាងផ្នែកខាងថតអីអូនចូលទៅកូនគាត់ឥឡូវសុំចូលបកសិនអូយមកភ្លាមទៅបាទ ABC គឺភ្លាមភ្លាមតែម្ដងលើសុំជប់ខាងគាត់ខ្សែសែងតតែម្ដងចា៎អូដាច់ទូរស័ព្ទទៅវិញបាទ2គីឡូតាក់ទងទៅគាត់វិញហ្នឹងបាទចាអត់ទេអត់គាត់ចូលនិយាយមកចាគាត់និយាយពីបាទគ្នាដាក់ខាំស៊ីសិនហ្នឹងខាំស៊ីសិនខាំស៊ីសិនខាំស៊ីសិនតើអរគុណឥឡូវយើងមកចេតនាទៀតបាទចាតាមសម្រាប់ឲ្យមុននឹងជប់គាត់សុំពីខាងបងប្រុសមួយសិនព្រោះមិនគីឡូទទួលបានពីវិញ្ញាណគាត់សិតតែមករេះខ្ញុំវិញណាចាគឺបងប្រុសមុនហ្នឹងដែលគាត់និយាយថារឿងមួយដែលគេហាមអត់ចាក់ប្រចាំងថ្មីថ្មីនេះរឿង Kingman 2អូ
គេថាមើល Kingsman 2ចង់និយាយពីរឿងតែគេបិទហ្នឹងចាគឺបទទេដែលបានថតនៅស្រុកខ្មែរគាត់ប្រហែលថាមូលហេតុដែលគេអត់ឲ្យថតហ្នឹងគឺដោយសារតែពេលខ្លះផលិតករហ្នឹងគាត់យកប្រាសាទរបស់យើងហ្នឹងទៅកាត់ឬក៏យកទៅធ្វើរឿងអីមួយដែលវាអត់តែដងវាប៉ះពណ៌មកដល់វប្បធម៌របស់ខ្មែរយើងតែគេហាមហើយមិនអញ្ចឹងបងប្រុសនេះគាត់ធ្វើការនៅខាងក្រសួងពួកគាត់ថាហ្នឹងប៉ះពណ៌មកខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាហើយគាត់ប្រាប់ថាជួនកាលពេលខ្លះអាហ្នឹងអឺនេះអារឿង Kingman 2ហ្នឹង Kingman 2ហ្នឹងហ៎ហ្នឹងឯងគេចាក់នៅប៉ុសនៅស្រុកគេហ៎ Fox Movie ហ៎តែវាមានប្លង់មួយដែលថតនៅប្រាសាទយើងហើយវាប៉ះពណ៌អញ្ចឹងគេឲ្យកាត់ប្លង់នឹងចោលគឺយើងមិនមានលក្ខខណ្ឌអីប្រាប់គេទៅពួតធ្លាប់ឬពណ៌មានគេនេះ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 កន្លែងនេះតែវា15នាទីហ៎ចាំមើលខ្ញុំសើចមើលតែដូចជាដូចជានៅថតនៅអង្គរវត្តហើយនឹងដូចជាវាយគ្នាអីនេះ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 នៅក្នុងស្រុកខ្មែររបស់យើងនេះមានដើមចេកអីនេះឃើញហ៎នេះចាំខ្ញុំ copy link ឲ្យបាទបាទហ្នឹងហើយអរគុណសម្រាប់តិចសិននេះបាទហ្នឹងហើយសម្រាប់ឆាំតិចតិចត្រឡប់មកវិញសេខេនឹងយកកាយើងឆៃម្នាក់មួយមកកាយសេរីសម័យឡុងវែកកាយសម័យបុរាណអីផ្សេងផ្សេងហើយយកមកបង្ហាញជូនថាគូពាក់មួយណាដែលសមសម្រាប់កាសគុំមេផ្សេងនេះអូឃើញហើយបាទនេះបើប្រាសាទអង្គរវត្តហ្នឹងគេយកទៅកែច្នៃដូចរបៀបមានផ្ទះថ្មនៅហ្នឹងហ៎យល់ឡានេះឃើញចាំមើលបងសាឡានេះនេះមិនប្រាសាទអង្គរទៅប្រិមិត្តបាទទៅឲ្យគេកាមេរ៉ាស៊ូមហ៎ឥឡូវស៊ូមមកណានេះតាឈប់ឈប់ចាំតិចនេះឃើញហ៎នោះមានប្រាសាទតាព្រំអីស្គាល់ណាថ្ងៃណាថ្ងៃប្រាសាទតាព្រំមានអីចាំតិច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 បាទនេះបងណាក់មើលមើលអូរឿងហ្នឹងបងប្រិមិត្តរបស់យើងនិយាយពីជក់ផងប្រិមិត្តបាទចូលមើលក្នុងផេកនេះឃើញហ៎ឃើញនោះនោះនោះប្រាសាទយើងហ៎នេះឲ្យយើងទៅតុបតែងហ៎អញ្ចឹងណាយកតែរបៀបនេះនេះឃើញហ៎មានមានតែថ្មមានអីណាតែមានតែថ្មមានអីមានស្លាកមានអីអូហើយថតមើលទៅអត់ទៅនឹងមែនឃើញហ៎បាទវាអត់ទៅនឹងមើលទៅអឺបើសិននិយាយថាបើសិនជារូបភាពអញ្ចឹងចង់និយាយថាយើងអាចទទួលយកបានទេយកបានមើលទៅវាអត់ទៅនឹងមែនតែនិយាយថាមានការបាញ់បង្ហាញអញ្ចឹងដូចជាខ្ញុំក៏មិនគ្រប់ត្រូវដែរណាបាទបាទមែនតែរៀងឲ្យគ្រប់មើលមែនហ្នឹងហើយហ្នឹងហើយរៀងប៉ះពាល់ដែរតែចាំមកក្រោយចាំនិយាយទៅទៅគ្រប់ខ្សែសម្លេងផ្ទាល់ហ្នឹងតែផ្សាយទៅដែរនៅក្នុងនេះហ៎ខ្សែកាបខ្សែកាបបាទតែឥឡូវយើងសុំសម្រាប់មួយផ្លែសិនក្នុងវិធី CK ចាហ្នឹងហើយសុំសម្រាប់មួយផ្លែសិនប្រមាណអ្នកស្ដាប់បាយ ABC តអ្នកខោមានក្រុមការងារបាយ ABC បន្តហើយលោកអ្នកមានអីចង់ចូលរួមជាពិសេសលពូលោកអ្នកមិញដែលគាត់កំពុងស្ដាប់ Vishu គាត់ចង់ចូលរួមពីរឿងជំនាន់ដើមសម័យដើមអីយកមកប្រាប់ក្មេងៗយើងសម័យនេះនឹងចូលរួមបាយ ABC បានតាមលេខទូរស័ព្ទ4ខ្សែរបស់យើងគឺ010 12 07 23 10 10និង087 23 23 23ចាយើងអរគុណ Sponsor របស់យើងហើយយើងសម្រាប់តែម្ដងបាទអរគុណទៅកាន់បាទយើងសូមអរគុណទៅកាន់ប្រេសនីកម្ពុជាប្រេសនីកម្ពុជាមានដៃគូចែកចាយបញ្ញាគឺទូទាំង25រាជធានីខេត្តនៅក្នុងប្រទេសជាតិកម្ពុជាតែម្ដងហើយមាននៅខាងក្រៅប្រទេសរហូតដល់192ប្រទេសនៅលើសកលលោកតើតើមកខាងប្រេសនីកម្ពុជាបានលោកអ្នកអាចចូលទៅគេហទំព័ររបស់ខាងប្រេសនីកម្ពុជាបានគឺ www.cambodia.phok.phok ដើម្បីទទួលបាននៅព័ត៌មានបន្ថែមឬក៏ទូរស័ព្ទមកដោយឥតគិតថ្លៃដើម្បីជួបជាមួយនឹងខាងសហការីរបស់ខាងប្រេសនីកម្ពុជាគឺលេខ1821-5 1821-5ប្រេសនីកម្ពុជាគឺបានមកដល់គ្រប់គ្រប់គ្នាគ្រប់ទីកន្លែងអរគុណទៅកាន់មន្ត្រីពេទ្យចរៃមន្ត្រីពេទ្យចរៃគឺមានវិជ្ជាបណ្ឌិតជំនាញការវៀតណាមមកពីខាងប្រទេសសំដៅមកពីខាងមន្ត្រីពេទ្យចរៃនៅខាងទីក្រុងហូជីមិញដែលសហការជាមួយនឹងខាងវិជ្ជាបណ្ឌិតនៅខាងមន្ត្រីពេទ្យចរៃនៅខាងភ្នំពេញដែលមានការធ្វើការពិនិត្យជាបានិងប្រាប់ប្រឹក្សាដោយផ្ទាល់តែម្ដងតែតើមកខាងមន្ត្រីពេទ្យចរៃបានអាស្រ័យថានៅខាងព្រះចរិត1ភូមិតងៃសកានិរតកញ្ចបានពើរាជធានីភ្នំពេញលេខ063 684 10601ជលេខ1ទៅមកខាងវិទ្យាល័យច្បាប់អំពើរាជធានីភ្នំពេញតតង់លេខទូរស័ព្ទ017 7600 7707 017 76